អាតើពពកាព្រាមគាត់មានកូនប្រុសមួយជាទីស្រឡាញ់ហើយដល់អាកូនប្រុសនឹងឈឺទៅហើយគាត់នឹងកំណាញ់ហីយាយអាតើពពកាព្រាមកំណាញ់នឹងជាបុគ្គលកំណាញ់បំផុតកំណាញ់ហើយទ្របគាត់ច្រើនមានច្រើនណាប៉ិនកំណាញ់អត់ដែលចេះធ្វើបន់ឲ្យទៀនអីទេយាយអត់សោះតែហ្មងហ្នឹងហើយដល់កូនឈឺអត់ហ៊ានយកកូនទៅពេទ្យទៀតខ្លាចអស់លុយហើយក៏អត់ហ៊ានយកទៅគ្រូខ្មែរដែរអត់ហ៊ានហៅគ្រូខ្មែរមកមើលទៀតសក់ចិត្តខ្លួនឯងទៅសួរគ្រូលោកគ្រូឲ្យកូនខ្ញុំដែរដូចរៀងក្តៅខ្លួនចេះលើកហេតុផលអញ្ចឹងទៅដើម្បីឲ្យគ្រូហ្នឹងគេនិយាយថ្នាំមកសក់ចិត្តទៅផ្សំខ្លួនឯងខ្លាចបើហៅគ្រូមកផ្សំឲ្យខ្លាចអស់លុយទៀតនោះកំណាញ់ដល់ប៉ុណ្ណឹងយាយគិតមើលកំណាញ់ដល់អញ្ចឹងទៅសួរគ្រូចេះគិតទេអាតាហ្នឹងកូនឈឺប៉ុណ្ណឹងហើយមិនហ៊ានហៅអញទៅមើលនឹងសក់ចិត្តមកឆធ្វើនិយាយបើឧទាហរណ៍តែមានអ្នកឈឺចេះក្តៅខ្លួនចេះឈឺក្បាលចេះទៅអាហ្នឹងមិនទៅnóគេផ្សំអីខ្លះទៅnóលោកគ្រូហ្នឹងអាធ្វើសួរស្រើអញ្ចឹងណាហើយដល់គ្រូនេះគេនិយាយឲ្យត្រូវខ្លះខុសខ្លះទៅដល់តែផ្សំទៅអាកូននេះវាអត់ជាវាចេះឈឺទៅកូននេះគិតណាគិតអីឪពុកហើយឪពុកស្រឡាញ់កូនស្មើដល់ជីវិតប៉ុន្តែកូនឈឺសំបីតែយកកូនទៅពេទ្យហៅគ្រូមកមើលក៏អត់ហ៊ានហៅគ្រូមកមើលដែរខ្លាចអស់ទ្រព្យដល់ពងអាគិតហ្នឹងឲ្យនេះអង្គុយមើលមកពីលើផ្ទះមកឃើញកូននៅក្រែក្រោមផ្ទះហ្នឹងជាគិតទេបើកូនអញឈឺធ្ងន់តែឈឺតិចទៀតតែដេកនៅក្រោមផ្ទះម្លេះសំមានអ្នកមកសួរសុខទុក្ខហើយតែមានអ្នកមកសួរច្រើនអញអស់ស្គរអស់របស់ទទួលភ្ញៀវហ្នឹងច្រើនណាបើអញ្ចឹងទេឥឡូវកូនឈឺធ្ងន់ណាហៅអ្នកបំរើឲ្យលើកកូនហ្នឹងដាក់នៅរៀនខាងក្រោយផ្ទះកុំឲ្យដាក់មុខផ្ទះខ្លាចគេឃើញអ្នកឈឺទៅគេចូលមកសួរណែវាចេះទៀតខ្លាចគេចូលសួរទៅអស់ទឹកតែអស់ស្គរអស់របស់ទទួលភ្ញៀវណាយើកំណាញ់ដល់ប៉ុណ្ណឹងនិយាយគិតមើលលើកយកទៅដាក់រៀនក្រោយផ្ទះមួយម៉ាញ់និយាយរឿងហ្នឹងតិចណាយំស្ដាយណាក្រោយពេលស្លាប់ណាហ្នឹងវាអត់ផលអ្ហ្មិចដល់លើកទៅដាក់ក្រោយផ្ទះទៅអាកូននេះគិតទៀតឲ្យជុំមិនក៏ឲ្យកំណាញ់ឲ្យកំណាញ់ដល់ប៉ុណ្ណឹងនឹងកំពុងតែគិតហើយនឹកឃើញថាអញតាំងពីកើតមកមិនដែលបានធ្វើបន់សន្តានអីទេហើយញ៉ាំងឪពុកឲ្យរួចផុតអំពីសេចក្តីទុកក៏មិនបានដែរបើឪពុកមិនឆាទិដ្ឋិពេញទីបើអញ្ចឹងចេះតែគិតតែចង់បានស្ដាប់ធម៌មិនដឹងធ្វើម៉េចបានស្ដាប់ធម៌បើឥឡូវដេកនៅកន្ទេលងើបរួចកាន់តែនឹកប៉ុណ្ណឹងព្រះនៅវត្តព្រះអង្គញៀនដឹងខ្ញុំព្រះអង្គមើលមកតាណាអ្នកមានឧបនិស្ស័យដែលត្រូវប្រោះនឹងដល់ពេលដល់វេលាព្រះអង្គអត់មុនមកឲ្យព្រះអង្គញ៉ាំងអធិវត្ថិណាប្រើដោយរិទ្ធហាក់បីដូចជាព្រះអង្គនៅឈរនៅក្បែរគាត់នឹងអញ្ចឹងគាត់ក៏លេចបើកភ្នែកឡើងឃើញព្រះសម្មាសម្ពុទ្ធនឹងសមោលនឹងលើកដៃសាពះតាំងចិត្តដោយសច្ចៈវាទថ្វាយអង្គមពុទ្ធពធប្រសង្ឃយកពុទ្ធពធប្រសង្ឃជាទីពឹងទីរលឹកជាអរណៈប៉ុណ្ណឹងដាច់ខ្យល់ផឹងឡើងទៅសោយសម្បត្តិទឹកនៅក្នុងឋានទេវលោកណណែយាយមិនធម្មតាទេញោមណាក៏គ្រាន់តែនឹកថ្វាយអង្គមពុទ្ធពធប្រសង្ឃរៀបដៃខ្យល់យកពុទ្ធជាទីពឹងពធជាទីពឹងប្រសង្ឃជាទីពឹងមโนដោតជាមួយរតនត្រ័យទាំង3ប៉ុណ្ណឹងដាច់ខ្យល់ផឹងឡើងទេវលោកផ្លែតនឹងអត់ដែរធ្វើបុណ្យអីសោះដល់ឪពុកនេះក្រោយពេលកូនស្លាប់ហើយណែហ្នឹងហើយរឿងហ្នឹងត្រូវពីជីវិតយើងគ្រប់គ្នារាល់ថ្ងៃណាស់យាយត្រូវណាស់កូនយើងការដែលម៉ែឪនៅរស់នៅមានកម្លាំងនៅហូបកើតមិនដែលមានអ្នកណាមួយដងទឹកមកផ្តិលមកស្រោចឲ្យម៉ែឲ្យឪទេបាក់ញើសហូរញើសមិនក៏មិនដោះក្អែលឲ្យដល់តែដាច់ខ្យល់ហើយបានវាដដើមរំនេះដោះអាម៉ែនៅហូបកើតអត់ឲ្យទេអាឪនៅហូបកើតអត់ឲ្យទេដល់តែឈឺចិត្តដាច់ខ្យល់ដកចង្ហើមរឹតសឹងអំដល់គ្នាដាក់សេរ៉ូមដាក់អុកស៊ីហ្សែនបានវានាំគ្នាមកបញ្ចុកហ្នឹងហើយអាដាច់ខ្យល់ហើយបានដាក់នៅមុខហឹងហើយបានយំបានស្ដាយនេះដូចអាទិនពពកព្រាមអញ្ចឹងយាយដល់កូនដាច់ខ្យល់ទៅបានយំបានស្ដាយហ្នឹងហើយកាលកូននៅរស់អត់ដែលឲ្យកូនស៊ីឆ្ងាញ់ទេដល់ពេលដាច់ខ្យល់ហើយបានគេធ្វើអាមហូបណាដែលកូនចូលចិត្តហ្នឹងឲ្យតាថ្ងៃព្រឹកឡើងហ្នឹងគេដាំបាយមកស្រាក់ឲ្យអ្នកមើលដាំមកស្រាក់ចឹងគេយកទៅកន្លែងភ្នោកូនណាមកនិយាយកាត់ហ៎យាយយកទៅកន្លែងភ្នោហ្នឹងគេយំកូនឲ្យកូនមានឪពុកឥឡូវនេះសម្លកូនចូលចិត្តណាឪស្លមកឲ្យកូនណាឡើងមកហូបតិចមកកូនមកហូបមកឪមកហូបតិចមកកូនហើយមកនិយាយលេងជាមួយឪតិចមកកូននិយាយលេងជាមួយឪតិចមកកូនឡើងមកនិយាយលេងជាមួយឪតិចមកហ្នឹងហើយយំដូចមនុស្សឈួតចឹងណាយាយឡាំប៉ាអោបមកឈូសកូនហ្នឹងអោបភ្នោកូននៅតែយំអោបភ្នោកូនហ្នឹងអាហ្នឹងហើយដែលព្រះសម្ដែងថាមិញដែលអាត្មានិយាយមិញណាហិរញ្ញេនកយាកយ៉ាងឯតោតិននិយាយពេលទៅពេលតាកាលកតាតហឹងអាអ្នកស្លាប់ទៅហើយហ្នឹងយាយយំសោកសឹកសួលអួលអាក់ស្ដាយសំណោះអឡោះឡៃមិនទៅជាការអត់ផលទៅទេព្រះអង្គសម្ដែងអញ្ចឹងណាអញ្ចឹងយំអោបភ្នោកូននឹងរាល់ថ្ងៃចឹងឲ្យតែព្រឹកឡើងកាន់បាយកាន់សម្លយកមកដាក់ភ្នោ
hay đò ngày muối câu nó than lớn nó cái lệ mơ ấy cho âu anh cùng thơ ấy nó nè đò ngày nắng cái lệ mơ mất bao tập chặt khổ mất khơi âu con ngày chầm tắt chầm tôn dung nó vậy vậy dùng sai câu nó bông phèo câu nó còn ai lao tịnh mau nên nó cha mà xua câu nó còn anh châu chết là năng ấy bấu lao mà con âu ơi trong phâu cái thưa sầm răng lõ nó lao tịnh mà con mà hộp tịnh mà à câu này ta vừa ọt pro âu anh tê âu anh cho ba chia đo đâu xịt đây tục thòng mà nằng miền tục nằng miền bay nhà há đo luôn ơi ai ta nâu ta là biệp năng tiết áo ở du ọt về nhé bỏ đại cho là ọt toàn bàn sầm rạch con là thò ai tê hay ta đại cho tàu tiền trắng âu anh nữa rùa bữa tay thưa bọn này so không vậy đòi trắng cho bị than lư máu nỉ mật luôn nằng nỉ mật luôn thơ con không anh tối mùi mà dùng ta thẹt đây các bài âu nằng đá nó vậy thơ con không anh tối mà dùng nó các bài nằng đá à tên là pop cạ priếm ngon là không anh nằng vừa mà dùng là tần nằng đá đấy bàn xua ấy cho anh ấy ngay miền rừng ấy bàn mà dùng nắng cốn cháu tài ta khi nhom dùng trong bàn phải chăn nhom khơi phải chăn nó vừa sạt thôi sạt nhom dùng trong bàn phải chăn nâng na ta do phải chăn này nhom bàn thế ta nhom trong bàn phải chăn tên là pop cạ priếm ta tê cho cháu anh câu là na cháu ở na cua thầy chia vì mà ta na dùng trong bàn phải chăn nào lừa mê nhá tao do mình bán nâng này cua tê ấy dùng trong bàn phải chăn nâng ba là cô nâng về cháu nâng về xua bên hay cho ta mong coi dùng nâng nô cô nâng dùng trong bàn ấy ế ta dùng mới dùng cho người con ta nó lợn mà hô bay mình dây lên rồi môi ta ba là cháu nâng về tha ai chân ta cháu nâng pi nè nâng ta kết tình mơ mình đang à na cua chiêng à ná là ngày cháu dùng trong bàn phải chăn mơ khơi phóng hay ta nó dùng cho người con lợn mà hô bay tên này cọp chô nông đây mưa lên khơi nhai đấy ta hay cháu nó à na cua chiêng à ná đó tha chắc là tên là bọc cặp riêng nhạc prớt mong gì hãy cho cháu anh mới có che mà lấy cháu anh mau pina đôi xóm hai phó rồi cháu anh mau pina ta ơi nhom là ngay chỉ còn ta lời này nhom ban từ sau slap tới trong ban sau sầm bát tập nó không than tê vào lô đòi ẩm nai để nhom nấc bờ tận nạ trai tầng bay pe lại anh vô nhom tự tục nâng riêng coi tè nhom tăng chất nấc bột bột thò và song đại cho tới nhom lang ta than lư tới tên là bọc cặp riêng ọt chưa anh mình chưa ta mình đừng đại thợ bòn so cỡ là nấc phè nấc và bột thò và song vô bờ tận nạ trai tầng bay ti bằng tia lắc còn đang đại cho lang than số anh chưa đấy bờ anh ọt chưa anh xua pre thế bòn đừng vọt hỏi đò thà phần nâng tứ câu này đấy nè mặt luôn họ lần ta than lơ vành bát tứ tên là bọc cạ priếm ọt chất ta xua pre bòn cùng cùng chạm hỏi sạch ta đó tu xua phòn tê phẹ cái việc bọc bật bòn để chầm rán ta mình nụ đây mình đây vừa bon so khởi này vô bờ tận nạ trai thằng bay chỉ ti băng môn đạch cho hay đạch cho tới lần than xua đây thế bòn pre sama samputamani tên là bọc cạ priếm nè anh khai chuột câu nè anh đừng prey prắc mình á nhẹ prơ tiết á cho sao mà nè cô đom nè anh toàn dây để chuột câu nó mấy lột đằng nè anh chuột câu nào đó nè anh chuột câu anh prắc mình ta hai anh khơi này ta hai bờ chân bạch mà xua ta thà cột tê ban pre sama samput pa ong pa yol thoសំដែងធរឲ្យអតិនបពកៈព្រាមកើតចិត្តជ្រះថ្លាយាយឲ្យចាប់ពីថ្ងៃនឹងទៅទម្លាក់ទឹកថេមានអ្នកលះទៅនៅមច្ឆរិយៈគឺសេចក្តីកំណាញ់ធ្វើបន់សន្តានសន្សំគុណតម្លៃនៃសេចក្តីល្អបានសម្រេចគុណធម៌អង្គគេដែរអ្នកចេះនឹងដោយអំណាចនៃការពិចារណាបើអញ្ចឹងអ្វីដែលអាត្មាលើកឡើងគ្រាន់តែចង់បញ្ជាក់ដាស់សតិញាតិញោមថាបើម៉ែស្លាប់ឪស្លាប់កូនស្លាប់នឹងកុំឲ្យយើងនឹងគ្រប់គ្នាយកពេលវេលាមកយំសោកបោកខ្លួននឹងខ្លាំងពេកយកពេលវេលាទៅគិតរឿងសន្សំសេចក្តីល្អចម្រើនសេចក្តីល្អជូនអ្នកស្លាប់នឹងវិញហើយបើថាស្រឡាញ់អ្នកស្លាប់នឹងខ្លាំងទេយើងរក្សានៅអ្វីដែលជាគោលបំណងរបស់អ្នកស្លាប់នឹងចង់បានឧទាហរណ៍តាម៉ែយើងការគាត់នៅរស់គាត់ចង់ធ្វើអីគាត់ចង់បានស្អីទៅសម្រេចឲ្យបំណងរបស់គាត់ចង់ឲ្យយើងមានសេចក្តីសុខយើងប្រឹងធ្វើខ្លួនយើងឲ្យមានសេចក្តីសុខគាត់ចង់ឃើញកូនរីកចម្រើនបើអញ្ចឹងយើងធ្វើខ្លួនយើងឲ្យរីកចម្រើនគាត់ចង់ឃើញគ្រួសារគាត់ថ្លៃថ្នូរខ្ពង់ខ្ពស់មានកិត្តិយសដងឧត្តមបើអញ្ចឹងយើងធ្វើគ្រួសារយើងឲ្យថ្លៃថ្នូរខ្ពង់ខ្ពស់ឲ្យមានកិត្តិយសដងឧត្តមឡើងណែឧទាហរណ៍ថាបើយើងស្រឡាញ់គាត់អ្វីដែលគាត់ចង់បានហ្នឹងគឺយើងប្រឹងធ្វើម៉េចឲ្យសម្រេចនៅអ្វីដែលពុកចង់បានដែលម៉ែចង់បានអាហ្នឹងបានគេហៅថាស្រឡាញ់ប៉ុន្តែបើយើងស្រឡាញ់គ្រាន់តែយំគ្រាន់តែសោកគ្រាន់តែស្ដាយសំណោះអាឡោះអាឡៃអាហ្នឹងមិនឈ្មោះថាស្រឡាញ់ទេចាបានព្រះសម្ដែងថាជាការអត់ផលប៉ុន្តែអាត្មាថាអញ្ចឹងញោមហើយចិត្តយើងជាបឋិជនតាំងញោមតាំងអាត្មាកាលញោមអាត្មាស្លាប់អាត្មាយំដូចតែគ្នា
នឹងស្ដាយដូចតែគ្នាថាឲ្យតែញោមរៀនពិចារណាទៅទេប៉ុន្តែចិត្តជាបថុជនហ្នឹងដូចលោកគ្រូឪថាមិញអញ្ចឹងលោកឪថាមិញអញ្ចឹងវាប៉ះផ្ទុកមកដោយព្រះព្រះអង្គសម្ដែងចិត្តជាបថុជនហ្នឹងហាក់បីដូចជាស្វាតោមនោះសោមនោះបរិក្ខថ្នាំងថ្នាក់តាមរឿងដែលជួបប្រសពហ្នឹងវាលឿនណាស់វាផ្លាស់ប្ដូរគ្នាលឿនណាស់បើយើងអត់មានសតិជាទីតាំងនៅមមយើងធ្លាក់ចុះអបាយភូមិផ្លេតនិយាយបងគ្រាន់តែគេនិយាយអីប៉ះបន្តិចទៅឯងសិល8សិល10មែនប៉ុន្តែគ្រាន់តែគេនិយាយប៉ះបន្តិចទៅនិយាយហ្នឹងកាលពីប្រហែលឆ្នាំមុនអញឃើញនៅជាប់ត្រីសោះឥឡូវធ្វើមកឯងសុំសិល8អីខឹងទៅតោអញធំបានមកដៃចានស្រាក់ឥឡូវអញហ្នឹងធ្លាក់នរកផ្លេតមកផ្លេតហ្នឹងណាកាលណាអត់មានសតិជាទីតាំងនៅមមទេទៅមកផ្លេតហ្នឹងនិយាយអាតោស័កចិត្តអាតោស័កមូលចិត្តហ្នឹងវាទាញទៅមកផ្លេតហ្នឹងហើយប៉ុន្តែយើងមានការពិចារណាណាមានធរអត់សង្កត់មានសតិជាទីតាំងនៅមមវានាំឲ្យចិត្តយើងកើតបស្សតិបាមកជាបៃតិសុខៈវាកើតតាមលំដាប់នៃអង្គធរអនុមោទនេញាតិញោមណាស្គាល់ខ្លួនយើងនឹងតយើងស្គាល់ខ្លួនយើងគ្មានជាតិណាមកស្គាល់យើងទេក្រៅពីខ្លួនយើងនោះហើយក៏គ្មានអ្នកណាឲ្យតម្លៃខ្លួនយើងក្រៅពីខ្លួនយើងដែរវប្បធម៌ប្រពៃណីអក្សរសាស្ត្រភាសាទំនៀមទម្លាប់ការស្លៀកពាក់របៀបរបបការរស់នៅរបស់ខ្មែរយើងគឺមានលក្ខណៈល្អវិសេសខុសពីជាតិដតីទាំងអស់ជាតិដតីជួបគ្នាលើកតដៃមកខាង Hello ទេចង់អ្នកនឹងបងក៏ដោយប្អូនក៏ដោយប៉ុន្តែខ្មែរយើងអត់ទេល្អណាស់ជួបគ្នាលើកដៃសាពះញញឹមអោនលំទោនជំរាបសួរគ្នាមើលទៅថ្លៃថ្នូរញោមល្អណាស់មកស្រឡាញ់របៀបរបបវប្បធម៌ប្រពៃណីជាតិសាសន៍យើងមួយនេះណាគឺល្អណាស់ហើយបើបរទេសវាបានមកការជាមួយស្ត្រីខ្មែរយើងមួយណាវាទៅសើប្រាប់យើងថាវាមានសំណាងជាតិនេះប្រៀបហាក់បីដូចជាទេវបុត្រចុះពីឋានលើមកអញ្ចឹងវាថាអញ្ចឹងណាព្រោះស្លៀកពាក់អាសម្លៀកបំពាក់ការខ្មែរយើងនឹងវាថាវាដូចទេវតាអញ្ចឹងដូចទេវបុត្រចុះពីឋានណាអញ្ចឹងវាសុបាយហ្នឹងមកការជាមួយខ្មែរយើងម្ដងវាថាជីវិតវារស់នៅមានន័យមួយជាតិនេះនឹងព្រោះរបៀបរបបរបស់យើងនឹងគឺល្អពិសេសឥឡូវយើងម្ល៉េះហើយលោកឪពុកការដែលនៅរស់រៀនមានជីវិតបានបន្សល់ទៅនៅសេចក្តីល្អគ្រប់យ៉ាងមកដល់យើងជាកូនចៅប្រុសស្រីដល់ឲ្យលោកឃ្លាតព្រាត់ទៅយើងក៏ត្រូវនាំគ្នាចម្រើនទៅនៅសេចក្តីល្អជូនលោកឪពុកយើងដូចគ្នាដូចនាវេលាឱកាសគ្រានេះណាប្រឹងទាំងអស់គ្នាចម្រើនសេចក្តីល្អបំពេញសេចក្តីល្អរឿយគ្រប់ខណៈចិត្តទៅដើម្បីជាបញ្ញនិធិដល់ប៉ាដល់លោកឪពុកព្រោះពីម៉ោងនេះពេលនេះគណៈនេះតទៅយើងអត់អាចជូនអ្វីក្រៅអំពីចម្រើនសេចក្តីល្អទេជូនបាយទឹកនំចំណីត្រីសាច់របស់របរដែលយើងបំរុងនឹងដាក់ជូនលោកឪពុកពិសានឹងដោយដាក់សែនក្តីដោយជូនផ្ទាល់ក្តីគឺមិនបានទេក្រៅអំពីការចម្រើនទៅនៅសេចក្តីល្អតាមរយៈសង្ឃទានមួយគត់នឹងមានតែសង្ឃតាតក្កណានុបទាននេះមួយគត់ទើបជាបញ្ញនិធិណាអាចសម្រេចផលដល់លោកឪពុករបស់យើងបានអញ្ចឹងយើងប្រឹងចម្រើនសង្ឃទាននឹងរឿយហើយសង្ឃទាននឹងមិនមែនតើយើងមានលទ្ធភាពមានពេលវេលាធ្វើបន់ធំដុំចំណាយអស់រាប់ពាន់រាប់ម៉ឺនដូចថ្ងៃហ្នឹងទេតនេកូនចៅនឹងសៅអាទិត្យតែជែកមួយស្និតបាយមួយស្រាក់មួយចានយកទៅជូនចាស់ព្រឹទ្ធាចារ្យបើគ្មានពេលទៅវត្តជូនតែយាយសិល8សិល10ក្បែរផ្ទះហ្នឹងក៏យើងអាចចម្រើនសេចក្តីល្អហ្នឹងដល់ឪពុករបស់យើងបានដល់លោកឪពុករបស់យើងបាននឹងអញ្ចឹងយើងព្យាយាមចម្រើនទៅនៅគុណធម៌គឺសេចក្តីល្អក្នុងចិត្តនឹងដល់លោកឪពុករបស់យើងគ្រប់គ្នាណាញាតិញោមកូនចៅប្រុសស្រីទាំងអស់គ្នាលះកាត់ពេលវេលាចម្រើនសេចក្តីល្អខ្លះដល់លោកឪពុកដល់ប៉ារបស់យើងការដែលគាត់នៅរស់រៀនមានជីវិតយើងម្នាក់ការឲ្យរវល់រឿងគ្រួសាររវល់រឿងចិញ្ចឹមជីវិតយើងរៀងខ្លួនដែរម្ល៉េះហើយគ្មានពេលវេលាបានថែរក្សាឪពុកបានដិតដល់នឹងបាយទឹកនំចំណីត្រីសាច់ទឹកក្តៅទឹកត្រជាក់លើកទុកដាក់នឹងសបាច់ដៃសបាច់ជើងក្រៅពីម្ដាយយើងអ្នកថែយើងមិនបាននៅដិតដល់កូនខ្លះទៅនៅឆ្ងាយកូនខ្លះនៅភ្នំពេញអញ្ចឹងយើងមិនបានថែរក្សាគាត់ដោយយកចិត្តទុកដាក់ទាំងអស់គ្នាមិនមានពេលដិតដល់ឥឡូវជាពេលវេលាមួយដែលយើងត្រូវលះកាត់ខ្លះដើម្បីចម្រើនសេចក្តីល្អរឿយដល់លោកឪពុកដល់ប៉ារបស់យើងទាំងអស់គ្នាដើម្បីផ្សាយទៅនៅសេចក្តីល្អជូនលោកឪពុកជូនប៉ារបស់យើងឲ្យលោកចត់តិបដិសន្ធិទៅអនាគតជាតិមួយផ្សេងទៀតឲ្យបានកំណើតមកល្អខ្ពង់ខ្ពស់ប្រសើរជាងហ្នឹងហើយបញ្ជនវែងជាងហ្នឹងបានជួបជុំពូជពងវងតកោដ៏ល្អប្រសើរនៅជាតិមួយផ្សេងទៀតយើងប្រឹងចម្រើនសេចក្តីល្អជូនលោកឪពុក
จูนปลาบ่យើងទាំងអស់គ្នាតាមរយៈសង្កតាតក្កណានុបទានព្រោះមានតែទានមួយនឹងទេទើបសម្រេចផលដល់ញាតិដែលបានចុតិបរិសន្ធិណាតែជាតិមួយផ្សេងទៀតហើយគឺក្រៅពីសង្កទានมันអាចសម្រេចផលទេញោមត្រូវចាំណានឹងទានដតីឯណាដែលធ្វើក្រៅអំពីសង្ឃអំពីអ្នកមានសិលហើយទាននោះអត់អាចសម្រេចផលដល់អ្នកដែលបានផុតរលត់ទៅហើយទេបើអ្នកនៅរស់យើងធ្វើទានផ្សេងដល់អ្នកស្លាប់នោះគឺសង្ឃទានមួយគត់ទើបជាទានសម្រេចផលដល់អ្នកញាតិរបស់យើងនិយាយឲ្យងាយស្រាប់តទាននឹងផ្ញើជាមួយអ្នកមានសិលបដោះជាមួយអ្នកមានសិលទើបសម្រេចផលដល់អ្នកស្លាប់អញ្ចឹងកូនចៅត្រូវទេដោយប្រុសញោមម៉ាដោយមិនតាន់ចង់ថែមទេចង់ទៅលោកអ៊ូតិចទៀតទៅរួចទេតិចទៀតទេអត់ទេគួរពិចារណាក្នុងសតិប្បដ្ឋានសូត្រព្រះមហាសតិប្បដ្ឋានសូត្រនេះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងឲ្យយើងណាទាំងក្រហោះទាំងបព្វជិតនឹងរៀនពិចារណានឹងកាយក្នុងកាយវេទនាក្នុងវេទនាធម្មាក្នុងធម្មាចិត្តក្នុងចិត្តមានន័យថាដូចលោកឪលោកបច្ចៈអញ្ចឹងលោកឪបច្ចៈថាម៉េចមិញសតិមានន័យថាម៉េចសតិសតិមានន័យថាម៉េចសេចក្តីរលឹកមិនអញ្ចឹងណាសតិប្បដ្ឋានឋានអ្នកហ្នឹងទីតាំងអ្វីដែលយើងត្រូវរលឹកអ្វីដែលយើងត្រូវរលឹកសោត្រៈហ្នឹងមានន័យថាដោតក្រងចងក្រៀកព្រះមហាសតិប្បដ្ឋានសូត្រធម៌ទាំងឡាយដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងដោយមានរបៀបរៀបជាដំណាក់តពីមួយភ្ជាប់ទៅមួយឲ្យយើងរៀនពិចារណាទៅលើអីខ្លះមានកាយាសតិប្បដ្ឋានការរលឹកចំពោះកាយវេទនាសតិប្បដ្ឋានរលឹកចំពោះការសោយទៅនៅអារម្មណ៍តោមនោះសោមនោះបដិខៈថ្នាក់ជាមួយរឿងដែលយើងជួបប្រសពបាក់ផ្ទុកមកតាមរយៈអាយតនៈខាងក្នុងខាងក្រៅដោយលោកឪបច្ចៈណាធម្មានុបស្សនាសតិប្បដ្ឋានយើងរលឹកចំពោះសភាវៈលើលោកដែលកើតហើយតែងតែរលត់ទៅវិញជាធម្មតាមិនទៀងទាត់កំណត់ពេលវេលាដោយលោកឪបានបញ្ជាក់ចិត្តតានុបស្សនាសតិប្បដ្ឋានរៀនរលឹកចំពោះចិត្តខំក្រងចិត្តដាស់តឿនចិត្តពីព្រោះចិត្តយើងនេះមិនងាយបកលណាខំក្រងបានទេហើយពេលខ្លះអាត្មាចេះគិតមនុស្សយើងម្នាក់តែចិត្តក្នុងខ្លួនយើងខំក្រងអត់បានផងហើយចេះចង់តែខំក្រងចិត្តអ្នកដតីហ្នឹងហើយចេះចង់ឲ្យអ្នកដតីធ្វើឲ្យដូចចិត្តខ្លួនឯងបាទចិត្តខ្លួនឯងនេះខំក្រងតែចិត្តខ្លួនឯងឲ្យដូចចិត្តខ្លួនឯងឲ្យត្រូវចិត្តខ្លួនឯងនេះខំក្រងបានផងណាបាទហ្នឹងហើយដោយលោកឪលោកនិយាយមិញអាចិត្តយើងហ្នឹងហាក់បីដូចសត្វអីដូចសត្វអីដូចសត្វស្វាមិនអញ្ចឹងហើយធម្មជាតិនៃសត្វស្វានេះនិយាយហើយបាទមិនចេះនៅស្ងៀមអាមិននៅស្ងៀមហ្នឹងហើយបានគេមិនដែលប្រឡែងស្វាហ្នឹងគ្រប់ស្វាចិញ្ចឹមទាំងអស់គឺត្រូវនៅជាប់ចង្វាក់គេអត់ដែលប្រឡែងទេតែប្រឡែងទៅវាណានៅមិនស្ងៀមវាផ្ដាល់ទុកលំបាកផ្ដាល់ភាពណារញ៉េរញ៉ៃណានៅក្នុងផ្ទះហ្នឹងកាយនេះកាយនោះយកនេះយកនោះហ្នឹងគ្រប់យ៉ាងទាំងអស់ចឹងអាចិត្តយើងហ្នឹងប្រៀបហាក់បីដូចជាស្វាជួនកាលអាចងកជាប់ឯនៅលោតទៀតហ្នឹងចងកចងជើងឲ្យលោតបើថាកុំឲ្យបាក់លោតចងទាំងដៃចងទាំងជើងទៀតក៏នៅតែអត់ស្ងៀមដែរចងកចងដៃចងជើងអាស្លឹកត្រចៀកនៅញាក់ទៀតឥឡូវចាប់ទាញស្លឹកត្រចៀកទៀតកុំឲ្យវាញាក់ត្រចៀកនៅតែភ្នែកវាវិលទៀតចឹងនិយាយទៅគឺអាធម្មជាតិនៃសត្វស្វានេះនៅអត់ស្ងៀមព្រះសម្មាសម្ពុទ្ធព្រះអង្គលោកចាត់តែចិត្តរបស់បុថុជននិយាយចេះកុំឲ្យវាច្រឡំជាមួយចិត្តរបស់ព្រះអរិយបុគ្គលព្រះអរហន្តចិត្តរបស់បុថុជននឹងហាក់បីដូចជាសត្វស្វាគឺវានៅមិនស្ងៀមហើយវាផ្លាស់ប្ដូរគ្នាលឿនគ្រប់ខណៈចិត្តដែលប៉ះផ្ទប់មកនឹងដោយលោកឲ្យនិយាយមិញវេទនានុបស្សនាអាកាយនេះប៉ះទៅរឹងចិត្តទទួលដឹងតែរឹងកាយប៉ះទៅក្តៅចិត្តទទួលដឹងតែក្តៅរស័កអណ្ដាតភ្លុកទៅឆ្ងាញ់ចិត្តសោមនស្សជាមួយអាឆ្ងាញ់ទៅភ្លុកទៅណារស័កនេះភ្លុកទៅមិនសូវឆ្ងាញ់ទូមនស្សផ្លែឃើញចិត្តយើងក៏ផ្លាស់ប្ដូរលឿនដែរញោមនឹងលឿនណាម្ដងទូមនស្សម្ដងសោមនស្សបដិខៈថ្នាក់ជាមួយរឿងដែលយើងជួបប្រសពតាមរយៈអាយតនៈខាងក្នុងខាងក្រៅដែលបាក់ទុកមកហ្នឹងយើងផ្លាស់ប្ដូរលឿនអញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គតែចិត្តយើងហាក់បីដូចជាសត្វស្វាដែលត្រូវតែខំក្រងត្រូវតែទូមានចង់ឲ្យស្វានឹងវានៅមួយកន្លែងវាតតែចាប់ចងវាតតែខំក្រងវាដាក់នៅក្នុងក្នុងរត់ក្នុងទ្រុងចឹងអាចិត្តយើងហ្នឹងក៏ត្រូវដាក់អង្រុតគឺយកធម្មាយកមកដាក់អង្រុតយកសតិមកដាក់អង្រុត
ក្នុងចិត្តបរមត្តព្រះសម្មាសម្ពុទ្ធថាគ្មានស្អីចងចិត្តក្រៅអំពីសតិបាទត្រូវយកសតិមកជាខ្សែចងព្រោះសតិជាខ្សែដ៏រឹងមាំក្នុងចិត្តបរមត្តព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាសតិនឹងជាខ្សែចងដ៏រឹងមាំអញ្ចឹងត្រូវយកសតិនឹងមកដាស់ចិត្តជានិច្ចពីព្រោះអ្វីវាធំនៅលើចិត្តដូចលោកឲ្យនិយាយមិញព្រោះបាទអាកាយយើងនេះតនេចង់លោតទឹកក៏ដោយសារចិត្តនាំទៅលោតអាកាយនឹងចង់លួចគេក៏អាចិត្តនឹងអ្នកនាំកាយទៅលួចអាកាយមកថ្វាយអង្គមព្រះសពះប្រសងមកស្ដាប់ពធក៏ដោយសារចិត្តនឹងវានាំមកមិនអញ្ចឹងញោមហីអញ្ចឹងចិត្តនឹងធំកាលណាយើងឃុំក្រងចិត្តបានល្អដាស់តឿនចិត្តបានល្អទូមានចិត្តបានល្អចិត្តតាំងគុតតាំងសខាវហੰចិត្តតាំងតនតាំងសខាវហੰកាលណាទូមានបានល្អឃុំក្រងបានល្អសុខៈកើតសុខកើតហ្នឹងប៉ិនសុខហ្នឹងវាកើតអាស្រ័យអាសាចិត្តយើងនឹងប្រកបព្រមដល់នៅបៃតិបាមកជាបស្សទ្ធិបើតើចិត្តនឹងវាស្ងប់ដែរបានសុខនឹងវាកើតប៉ុន្តែបើចិត្តនឹងវាអត់ស្ងប់សុខក៏វាអត់កើតហើយដើម្បីឲ្យចិត្តនឹងវាស្ងប់បន្តឲ្យយើងមានការហាត់ពុតលត់ដំអប់រំទូមានចិត្តដោយរៀនពិចារណាដោយលោកឪលោកលើកឡើងអំពីការពិចារណាចំពោះកាយការពិចារណាចំពោះការទទួលសោយនៅអារម្មណ៍នឹងការពិចារណាចំពោះសភាវៈលើលោកដែលកើតឡើងហើយតែងតែរលត់ទៅវិញជាធម្មតាធម្មមានឧបស្សនាសតិប្បដ្ឋានព្រោះហ្នឹងចឹងញោមគៀងរៀនពិចារណាទៅថ្ងៃហ្នឹងកូនចៅពិចារណាទៅនឹងពិចារណាថាការឃ្លាតលោកប៉ាការឃ្លាតលោកឪពុកវាជាសភាវៈពិតដែលត្រូវតែកើតសត្វលោកទាំងអស់ដូចគ្នាទាំងអស់គ្មានអ្នកណាជួបហើយអត់ព្រាត់ទេហើយក៏គ្មានអ្នកណាកើតមកហើយអត់ចាស់អត់ឈឺអត់ស្លាប់ដែរវាជាសច្ចភាពជាសភាវៈពិតដែលយើងគ្រប់គ្នាកែប្រែអត់បានសូម្បីតែព្រះសម្មាសម្ពុទ្ធគ្រប់ព្រះអង្គដែលត្រាស់ដឹងនៅអរុត្តសម្មាសម្ពោធិញ្ញាណត្រាស់ដឹងនៅធម៌ហើយក៏នៅតែបរិនិព្វាននៅតែបែកធ្លាយទៅវិញជាធម្មតាអនិច្ចាវតសង្ខារាឧបតវយធម្មិណោបច្ឆេធ្វានិរិច្ឆន្ទតេសង្វូបសមោសកោសង្ខារធម៌ទាំងឡាយមិនទៀងមែនពិតមានកិរិយាកើតឡើងហើយនឹងរលត់ទៅវិញជាធម្មតាអាពាក្យថាជាធម្មតាហ្នឹងមិនដែលដូចគ្នាទាំងអស់សត្វណាដូចសត្វណាមិនប្រកាន់ចំពោះយសសក្តនៈទួនាទីថ្ងៃខែឆ្នាំអាយុវែងខ្លីមានក្រល្អអាក្រក់សខ្មៅខ្លៅបណ្ឌិតអត់ទេកាលណាយកកំណើតកើតមកក្នុងលោកសន្និវាសនេះតើកាលណាមានជាតិអ្នកត្រូវតែទទួលជារាកាលណាមានជារាអ្នកត្រូវទទួលព្យាធិកាលណាមានជាធិអ្នកត្រូវទទួលមរណៈគឺការឃ្លាតព្រាត់ចាកសត្វនិងសង្ខារមនុស្សជាទីស្រឡាញ់នឹងរបស់ជាទីឃុំក្រងដែលយើងធ្លាប់មានណាហើយតែឃ្លាតព្រាត់ទៅហើយអ្វីដែលទៅជាមួយមានតែពីរទេបញ្ញាំងមិតតាំងបាបាំងមិតតាំងនេះសតិត្រូវលឹកដល់អាហ្នឹងទៀតអាឃ្លាតហ្នឹងវាឃ្លាតដែរប៉ុន្តែឃ្លាតទៅជាមួយស្អីសតិរលឹកផ្លែតអូទៅមានតែពីរនាក់ទេគឺបនមួយបាបមួយបញ្ញាំងមិតតាំងមានតែមិត្តគឺបនទេទៅជាមួយបាបាំងមិត្តតាំងមានតែមិត្តបាបទេទៅជាមួយកាលណានៅរស់រៀនមានជីវិតខ្សែគប់មិត្តបាបទៅជាមួយកាលណានៅរស់ខ្សែគប់មិត្តបនទៅជាមួយដោយអាត្មាធ្លាប់បញ្ជាក់ញាតិញោមធ្លាប់ស្ដាប់ណាមិត្តបនមានប្រមាណមិត្តយាយមិត្តបនណាមានប្រមាណមិត្តបនមើលមិត្តបនមានប្រមាណមិត្តញោមចាដូចតឹមទេថ្ងៃមុននេះអត់ទេនឹងយើងទេថ្ងៃមុននៅខែរោងអ្នកណាគេញោមគៀងក៏ផ្ទះគេបងមកផ្លេចទៅតែចិត្តហ្នឹងមិត្តបនមាន10មិត្តណាញោមបងណាឲ្យចាំមិត្តបនបន្តិចយើងចង់ខ្សែគប់មិត្តបនបើអត់ដឹងមិត្តបនមានមិត្តអីខ្លះមិត្តបនមាន10មិត្តដែលព្រះសម្ដែងថាបញ្ញកិរិយាវត្ថុជាទីតាំងនាំឲ្យកើតបនឬកលែងនាំឲ្យកើតបនហ្នឹងទី1គេហៅថាទានមយៈមិត្តទី1គឺមិត្តទានមិត្តទី2គេហៅថាសីលមយៈគឺមិត្តទី2គឺយើងរក្សាសិលណាមិត្តទី3គឺភាវនាមយៈមិត្តទី3គឺការចម្រើននិយាយឲ្យងាយស្ដាប់ទានមយៈសីលមយៈភាវនាមយៈអបច្ចាយនមយៈវេយាវិជ្ជមយៈបតិទានមយៈបត្តានមោទនីមយៈធម្មទេសនាមយៈធម្មសវណ្ណមយៈតិដ្ឋុជុកម្មអាមិត្ត10ហ្នឹងជាមិត្តបនជាកលែងនាំឲ្យកើតបនអញ្ចឹងខ្សែគប់អាមិត្ត10ហ្នឹងទៅហើយលះបង់មិត្តបាបធំ3ចេញមិត្តបាបទី1អកុសលមូលទី1គឺមិត្តលោភៈហ្នឹងហើយលះចោលអាមិត្តលោភៈហ្នឹងហើយមិត្តទី2គឺអាមិត្តទោសៈលះចោលទៀតអាមិត្តទោសៈហ្នឹង
ហើយមិត្តទី3គឺមិត្តមោហៈវង្វេងអត់ស្គាល់ម៉ែស្គាល់ឪមិនដឹងខុសដឹងត្រូវដឹងគុណដឹងទោសដឹងល្អដឹងអាក្រក់ដឹងសដឹងខ្មៅដឹងបុណ្យដឹងបាបលះអាមោហៈអវិជ្ជានឹងចោលទៀតលះអាមិត្តមិច្ឆាទិដ្ឋិចោលទៀតយកតែសមាទិដ្ឋិសាសតទិដ្ឋិអុច្ឆេតទិដ្ឋិមិច្ឆាទិដ្ឋិលះចោលដោយមានសតិជាទីតាំងនៅមមមានបញ្ញាជាគ្រឿងដឹកមុខនាំយើងទៅរកផ្លូវដែលដល់នៅសេចក្តីសុខនិងសេចក្តីចម្រើនទាំងលោកីយសុខនិងលោកកតរសុខទាំងបច្ចុប្បន្ននេះនិងបរៈលោកខាងមុខហីដល់លោកឪទេសធរអញ្ចឹងហើយអាត្មាទៅទេសអញ្ចឹងដែរដល់អញ្ចឹងទៅមុខជួអស់មិនដឹងស្ដាប់ថាម៉េចអញ្ចឹងយើងរៀនពិចារណាណារៀនពិចារណានឹងលោកឲ្យយើងរៀនពិចារណាកូនចៅស្ដាប់មិញហ្នឹងឲ្យរៀនពិចារណាធម៌មានឧបស្សនាសតិប្បដ្ឋានពិចារណាថាសភាវៈលើលោកនេះកើតឡើងហើយនឹងរលត់ទៅវិញជាធម្មតាមិនកំណត់ណាជាតិត្រកូលមិនកំណត់ពេលវេលាមិនកំណត់ថ្ងៃខែឆ្នាំដូចញោមប្រុសលីលៀងស្រេងជាប្រធានបើគិតពីអាយុខៃគាត់អត់ទាន់ដល់ពេលទេអាយុខៃបើគិតពីអាយុមនុស្សបច្ចុប្បន្ននេះគឺអាយុ70នៅ70បើគាត់តែមក60ជាងហេតុអីបានព្រាត់ហើយយើងគ្រប់គ្នាជាកូនចៅនឹងមិនគិតថាលោកឪពុកត្រូវព្រាត់ក្នុងពេលហ្នឹងទេយើងគិតថាឪពុកយើងនៅរហូតដល់80ដល់90នោះព្រោះជីដូនរបស់យើងឥឡូវ70 90ហើយគាត់អត់មានទៅណាផងចឹងឪពុកខ្ញុំកូនមកដែរជីដូនខ្ញុំដែរប្រហែល90ជាង100ជាងនោះនឹងចិត្តយើងណាប៉ុន្តែសេចក្តីស្លាប់ហ្នឹងសភាវៈដែលវាកើតហើយរលត់ទៅវិញហ្នឹងមាននរណាអ្នកកំណត់យើងអត់អាចកំណត់បានទេអត់មានកំណត់តាមពូជអត់មានកំណត់តាមវងត្រកូលទេត្រង់ហ្នឹងហើយដែលព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យយើងយកសតិមកជាទីតាំងមមជាគ្រឿងដាស់ខ្លួនយើងជានិច្ចថាសេចក្តីស្លាប់គឺការនិរះចាកព្រាត់សត្វនិងសង្ខារនឹងអត់ទៀងបើអញ្ចឹងអ្វីដែលទៀងគឺយើងត្រូវខំប្រឹងចម្រើនទៅនៅគុណធម៌គឺសេចក្តីល្អក្នុងចិត្តហ្នឹងអ្វីដែលទៀងគឺស្លាប់វាទៀងប៉ុន្តែអ្វីដែលមិនទៀងគឺពេលវេលានឹងពេលដែលយើងត្រូវឃ្លាតព្រាត់វាអត់ទៀងសោះអត់កំណត់សោះអាត្រង់ដែលមិនទៀងនឹងហើយដែលយើងត្រូវគួរខំប្រឹងចម្រើនសេចក្តីល្អគ្រប់គណៈចិត្តហ្នឹងព្រោះវាអត់ដឹងថាដើរក្នុងគណៈណាអាសាសៈបសាសៈនឹងវារលត់ក្នុងគណៈណាយើងវាអត់ដឹងចឹងមានតែយើងព្យាយាមក្នុងការចម្រើនទៅនៅគុណធម៌គឺសេចក្តីល្អក្នុងចិត្តនឹងគ្រប់គណៈចិត្តនឹងចម្រើនសេចក្តីល្អនឹងគ្រប់គណៈចិត្តសតបដ្ឋានសោតនឹងរលឹករឿយធម៌ដែលយើងត្រូវរលឹករឿយចំណិចជាកាលហីបងអាធម៌នឹងធម៌ប្រចាំខ្លួនយើងឯងដែលយើងត្រូវរលឹកគ្រប់ពេលបាយក៏ត្រូវរលឹកពេលសម្រានក៏ត្រូវរលឹកពេលដើរក៏ត្រូវរលឹករលឹកជានិច្ចជាពិសេសសាមញ្ញលក្ខណៈធម៌ទាំង3នេះអានិច្ចំទុក្ខអនត្តានឹងត្រូវរលឹករឿយកាលណាចិត្តយើងរលឹករឿយវានាំមកយើងកើតណាហិរិអោតបៈមនុស្សកាលណាមានការពិចារណាចំពោះសាមញ្ញលក្ខណៈធម៌គឺបុគ្គលនឹងខ្លាចបាបខ្មាស់បាបខ្ពើមបាបអត់ហ៊ានប្រព្រឹត្តសេចក្តីអាក្រក់ទេព្រោះពិចារណាថាវាអត់ទៀងក្នុងដំណើរជីវិតនឹងវាអត់ពេតមានទៀងហើយវាអត់វែងនឹងមិនដឹងតែផុតរលត់ទៅពេលណាចឹងពេលដែលផុតរលត់ទៅមានតែតោងទៅនៅសេចក្តីល្អចឹងយើងម្នាក់ខ្លាចបាបខំប្រឹងចម្រើនទៅនៅគុណធម៌គឺសេចក្តីល្អក្នុងចិត្តចឹងប្រឹងពិចារណាណាកូនចៅប្រុសស្រីទាំងអស់ប្រឹងចម្រើនសេចក្តីល្អហើយកូនចៅប្រុសស្រីទាំងអស់ពិចារណាចឹងណោលោកឪពុកនឹងមិនថាតែលោកឪពុករបស់យើងទេលោកអ្នកទេសនាអាត្មាគ្រប់ព្រះអង្គលោកឪឯដូចគ្នាហើយលោកឪនេះក្មេងមែនក្មេងឡើងលោកថាបួសអាយុ78ដល់បួសបាន5ឆ្នាំឡើងមកនៅសល់73ណានឹងដល់ក្មេងមែនតែនោះលេងរាប់អាយុថយក្រោយវិញយីតាមពិត78បួស5ឆ្នាំឡើង83ប៉ុន្តែមិនឡើង83ក៏ទៅ73វិញហ្នឹងហើយជំនាន់លោកបួសជំនាន់មុនហ្នឹងជំនាន់ញោមប្រុសអាត្មាដែរញោមប្រុសអាត្មាណាពោតចាប់សឹកដូចគ្នាហើយញោមប្រុសអាត្មាចៅអធិការវត្តមឿងចាជំនាន់គាត់បួសហ្នឹងណាហើយឡើងចៅអធិការមិនទាន់បានមកភាសាផងពោតទៅចូលពោតចូលគេចាប់សឹកគាត់មាននៅនិស័យចង់សឹកអីញោមពូជអាត្មាហ្នឹងពូជអ្នកបួសតាក៏បួសឪក៏បួសបងក៏បួសអាត្មាក៏បួសហ្នឹងពូជអ្នកបួសហើយបួសតាំងពីក្មេងនិយាយតាំងពី2 10 3 10ឥឡូវចិត្ត40ដល់ហើយណោះយើងនិយាយរឿងយើងនេះចឹងរៀនពិចារណារៀនពិចារណាថាសភាវៈលើโลกនេះមិនទៀងមិនមែនមិនទៀងតែឪពុកយើងទេនឹងយើងរៀនកាត់សេចក្តីទុកនឹងចឹងណាញោមគៀងរៀនពិចារណាចឹងតែមិនមែនតែស្វាមីយើងទេដាច់គុណពងទេសនាហ្នឹងក៏អត់ទៀងដែរជួនកាលពងទេសទេដាច់ចោលផឹងលើក្រែហ្នឹងក៏ថាបានហើយអត់មានកំណត់តែចាស់ទេសេចក្តីស្លាប់នេះដូចថ្មនិយាយចឹងអត់មានកំណត់វ័យអត់មានកំណត់ជាតិត្រកូលអត់មានកំណត់លើអ្វីទាំងអស់ចឹងបានព្រះសម្ដែងឲ្យយើងរៀនពិចារណាចំពោះ
ខ្លួនយើងថាកុំឲ្យអួតណានឹងកុំឲ្យស្វឹងណាណាវៃយៈម៉ូតូធនៈម៉ូតូអារោគខ្យៈម៉ូតូដោយស្វឹងថាខ្លួនអញអត់ដែលមានរោគស្អញបែបអត់តាន់ងាប់ទេអញអត់ដែលឈឺផងដៃគុណមិនតាន់ចូលវត្តទេនឹងវៃយៈម៉ូតូដៃគុណណាកណាទៅមហា2ទេរួមមិនតាន់ចាស់ទេចាំមើល85អីទៅចាំចូលវត្តហ្នឹងមិនតាន់ស្លាប់ទេធនៈម៉ូតូហ៎ដៃគុណកណាអុកញ៉ាឯកឧត្តមទៅណាជិះ500ចិត្តបែបមិនតាន់ដៃខ្យល់ទេអាជិះ500ចិត្តទេតើអ្នកជិះម៉ូតូដុបបាទដៃខ្យល់អត់ទេយាយសេចក្តីស្លាប់នេះអត់មានប្រកាន់500ចិត្តទេសេចក្តីស្លាប់នេះអត់មានប្រកាន់លើយោសតនៈតួនាទីទេសេចក្តីស្លាប់នេះអត់មានប្រកាន់វ័យទេសេចក្តីស្លាប់នេះអត់មានប្រកាន់ថាអត់រោគទេអាអ្នកអួតថាអត់រោគណាអាហ្នឹងបើថាដៃខ្យល់មុនគេមកបាទអាត្មាឃើញច្រើនណាអ្នកឈឺទៅតក់នោះអត់ទៅដាច់ចោលវិញណាហើយបើអាអ្នកអត់ឈឺហ្នឹងដល់ទៅហ្មងអញ្ចឹងអត់ទៀងទេយាយអត់ទៀងទេនឹងគ្មានអ្វីដែលទៀងតបទេដូចអាត្មានិយាយអញ្ចឹងអាទៀងគឺសេចក្តីស្លាប់ប៉ុន្តែសេចក្តីស្លាប់វាអត់ទៀងពេលវេលាថ្ងៃខែឆ្នាំដែលត្រូវព្រាត់អញ្ចឹងដល់យើងខំប្រឹងចម្រើនសេចក្តីល្អសន្សំគុណធម៌ក្នុងចិត្តទាំងអស់គ្នាហើយរៀនលះកាត់ទៅនៅសេចក្តីទុក្ខដែលវាមានណាមកយល់ពីអារម្មណ៍របស់ភរិយារបស់កូនចៅណនឹករលឹកលោកឪពុកជីតាស្វាមីដែលឃ្លាតព្រាត់ទៅប៉ុន្តែយើងរៀនពិចារណានឹងលះកាត់ទៅនៅសេចក្តីអាល័យនឹងខ្លះណាកាលណាយើងធ្វើចិត្តយើងឲ្យជាប់ជាពាក់ច្រើនសៅមងក៏ច្រើនហើយអាសៅមងនឹងហើយវាជាតួអកុសលនឹងហើយវាជាហេតុញ៉ាំងយើងឲ្យធ្លាក់ចុះណាទៅនៅក្នុងទីកន្លែងមិនល្អណាដោយមិនដឹងខ្លួនអញ្ចឹងណហើយវាពិបាកណាដូចដុតកាយដុតចិត្តយើងនឹងឲ្យដល់នៅសេចក្តីទុក្ខវេទនាដែលយើងកើតមានតែមួយពេលហើយយើងដុតខ្លួនយើងរហូតអស់ពេញមួយជីវិតមិនកើតទេដល់យើងអ្នកយល់ធម៌ត្រូវទទួលយកការពិតនៃជីវិតនិងបញ្ហាដែលវាកើតនិយាយមួយម៉ាត់ដោយខ្លីមនុស្សយើងឲ្យតែទទួលព្រមនៅអាបញ្ហាដែលវាកើតហើយអានឹងសុខបើច្រើនតែមិនព្រមទទួលអត់ព្រមទទួលអត់ព្រមទទួលនឹងហើយដែលវាកើតទុកឧទាហរណ៍អ្នកខ្លះកូនស្លាប់ទៅចិត្តតែអង្គុយយំតែមិនគួរណាកូនខ្ញុំអាយុខ្លីចឹងមិនគួរណាកូនខ្ញុំអាយុខ្លីចឹងមិនគួរណានៅតែមិនគួរណានឹងវានៅតែកើតទុកប៉ុន្តែយើងរៀនពិចារណាថាអានេះវាជាសភាវៈពិតយើងក៏ចឹងគេក៏ចឹងកូនយើងក៏ចឹងកូនគេក៏ចឹងមិនមែនអាស្លាប់ពីក្មេងនឹងតែកូនយើងណាមិនមែនស្លាប់ពីក្មេងតែឪពុកយើងប្តីយើងឯណាអត់ទេនឹងគ្រួសារគេក៏ដូចគ្រួសារយើងអ្នកខ្លះមិនទាន់ឃើញពលឺថ្ងៃផងវិលទៅវិញបាត់ហ្នឹងហើយណាដល់យើងរៀនទទួលព្រមយកបញ្ហាដែលវាកើតនឹងទទួលស្គាល់នៅសភាវធម៌ហ្នឹងម្លេះសំយើងអត់សូវដល់ព្រមនៅសេចក្តីទុក្ខខ្លាំងទេទុក្ខវេទនាផ្លូវចិត្តរបស់យើងក៏មិនសូវកើតឡើងខ្លាំងហ្នឹងអាហ្នឹងអញ្ចឹងយើងរៀនពិចារណាអញ្ចឹងឥឡូវបងវ៉ែមករឿងកម្មវិធីយើងនេះមិញថាតប្រកេនទៅលោអ៊ូថាអត់ទេអាត្មាទេហ៎អញ្ចឹងនឹងម៉ាត់ទៀតចប់ចង់បញ្ជាក់កូនចៅប្រុសស្រីទោះបីយើងយំសោកស្ដាយសំណោះអឡោះឡៃលោកឪពុកណាអត់ហូបបាយហូបទឹកក៏ជាការអត់ផលទៅទេនឹងព្រះលោកសំដែងតែអញ្ចឹងណាហេរញ្ញេនកយាកយ៉ាងឯតោតិននៃនិយាពេនទៅពេតាកាលកតាតហឹងព្រះសំដែងតែអ្នកស្លាប់ទៅហើយឲ្យយើងនៅរស់នឹងចង់យំសោកសឹកសួលអួលអាក់ស្ដាយសំណោះអឡោះឡៅមិនអាឡៃមិនក៏ជាការអត់ផលទៅទេអ្វីដែលមានផលនោះគឺយើងខំប្រឹងធ្វើបុណ្យសន្សំសេចក្តីល្អជូនលោកឪពុករបស់យើងបើមានតែមិនមែនតែសម័យយើងនេះទេដែលយំស្ដាយម៉ែស្ដាយឪក្រោយពេលស្លាប់យំស្ដាយកូនសម័យព្រះមានណាព្រះអង្គលើកញាតិញោមប្រុសស្រីទាំងអស់សូមបានបុណ្យបានកុសលតាមឧបនិស្ស័យជ្រះថ្លារៀងខ្លួនទាំងអស់គ្នាណារួចផុតចាកទុកមានសុខភាពល្អទាំងអស់គ្នាហើយប្រុងប្រយ័ត្នទាំងអស់គ្នាការពារបានហើយបានបុណ្យបានកុសលតាមឧបនិស្ស័យជ្រះថ្លារៀងខ្លួនទាំងអស់គ្នាសូមសុខចម្រើនទាំងអស់គ្នាញោមណាសូមអនុមោទនារីកាធ្វើទានធ្វើបានជាស្ពានឈានទៅសួគ៌សុខធ្វើបានជាទុនទុកទៅជាតិមុខកើតក្នុងសម្បុកសម្បត្តិភោគទ្រព្យទានមានអង្គ3ប្រសើរក្រាស់ក្រៃឲ្យផលគួរគប់ទី1តេយ្យធម៌សំគួរដល់ទ្រព្យទី2នោះភ្ជាប់នឹងចិត្តជ្រះថ្លាទី3អ្នកទទួលតេយ្យធម៌នោះណាប្រកបដោយគុណទៅញ៉ាំងផល្លា
អានិសង្ឃ5ប្រការថ្លៃថ្លាកន្លងយើងអ្នកបានធ្វើបុណ្យឲ្យទានពិតជាមានភ័ព្វប្រៀបដូចនាំទ្រព្យចេញពីផ្ទះភ្លើងឆេះទោះផ្ទះខ្ទេចអស់គង់សល់ចំណេះសល់ទ្រព្យពិសេសសម្រាប់ផ្លូវឆ្ងាយមានកាយទុកធ្វើតែរឿងល្អមានវជ័យទុកពោលតែពាក្យសមានត្រចៀកល្អទុកស្ដាប់តែធម៌របស់ព្រះសម្ពុទ្ធសូមអនុមោទនាព្រះពុទ្ធជាទីពឹងជាពុំនឹងសពសត្វតាព្រះអង្គកាលប្រាថ្នាធ្វើកសាងអស់កាលយោរាប់ដោយកោតកັບបាច្រើនកិននាជាសាបញ្ញោត្រាស់ជាគ្រូលើភពឋានធ្វើកម្មជាកំរសត្វនិក៏ត្រាប់ពុំបានតោកយ៉ាលំបាងប្រានបង្គំថ្វាត់ព្រះពុទ្ធករណាសត្វដូចជាទេពឹងសពកាលសត្វតែងកើតស្លាប់បងព្រោះចំណងកម្មជាគោលប្របីពិតវិសេសសុតនោះអនាគតបងនៅអវិជ្ជាគឺបណ្ដាញកិលេសហើយព្រះសង្ឃអង្គសាវកមានសវរៈសទ្ធាត្រង់គឺសមាធិបញ្ញានិងវេមត្តញ្ញាណកិលេសគ្មានក្នុងអាត្មាជាបញ្ញកេតាជនត្រូវការជាកុសលខ្ញុំសូមអនសេរស័យដល់ព្រះរិយបុគ្គលសពលជាមង្គលដល់សពសត្វយុនរយជនឯណាក៏បញ្ញាត្រាស់ក្តីខ្ជិលឧស្សាហ៍សង្ទានសិលសូត្ររំលឹក8បទនៃកំណត់ឈ្មោះពុទ្ធជ័យខំសូត្រសពសំថ្ងៃកើតមង្គលជានិរន្តរ៍ផ្សេងផងនឹកដល់តខ្សែមខ្សានគឺនិព្វានសុខកន្លងលែងទុកទាំង4កងដោយពុទ្ធជ័យមង្គលនេះរូបកាយទាំងឡាយនៃពុសត្វនៅវិបត្តិមិនសុខទីអ្នកកាយទាំងចិត្តចេតសិកក៏អត់ណាស្បាយខណ្ឌ5នេះហើយក៏ដូចគ្នាទងខ្លាំងប្រព្រឹត្តទៅតាមកាយខ្លាំងសាយទៅតាមមៀងនោទ្វេទទួលយកទុកទៅទុំទាយវេទនាក៏សោយតាមអារម្មណ៍សញ្ញាសង្ខារនឹងវិញទទួលសោយបានដោយនិយមក្រេបយកក្តីទុក
ក្តៅងុំទាំងតូចទាំងធំមិនសល់ខានទុងនេះឈ្មោះដើមមានដំកសัตว์ផងកនឡងឆ្លងមិនបានលោកបីជាមុំដូចជើងក្រានត្រទុងឥតខ្សានខានពេលណាធាត់ដែរធ្វើសัตว์ឲ្យការតុងអិនសងសំបាយកាយចិនដាធរនោះមានឈ្មោះអានន្តាប្រែថាមិនមែនខ្លួនសងឡើយសូមអនុមោទនាបុផាជាទេវតាជាព្រះព្រំការចេញពីផ្កាបទុមឈុកឧត្តមប្រសាក្រៃមានក្លិនមានកែសរុកស្អាតល្អប្រសាក្រៃកើតក្នុងវាលជលស័យជានិស័យបុណ្យខំសារានោសង្ហំបតៃព្រំជាអីសូលោកាចូលកលព្រះសង្ឃស្ដាលើកហាត់ថាសេរោរៀបហើយពោលពីងទូលថាសូមព្រះករណាស្ដាញ់ទ្រង់ជ្រាបត្បិតសัตว์អន្តនទៀបទុងពលភាពបាបក្រៃក្រាំងទន្ទឹងព្រះធម៌ថ្លៃជានិស័យបញ្ច័យច្បាស់អីលើទ្រង់បានត្រាំងត្រេកអរណាស់ពុំកន់តើសាច់ខ្លាំងក្រាដោយការមិនយល់តាមត្រៃឡើងឡើយអីលើយល់ខ្លាំងហើយដោយអំណាចព្រះមានបុណ្យបើបានស្ដាប់ទេសនាបញ្ញាខ្លាំងលើមុនសូព្រះដ៏មានបុណ្យទ្រង់និមន្តប្រទេសនាសូមអនុមោទនាបងសូមអនុមោទនាឧទាហរណ៍ដូចយាយវិសាខាដូចធម្មិកបាសកអញ្ចឹងណាញោមឃើញយាយវិសាខាស្លាប់ទៅជិត 3000 ឆ្នាំប៉ុន្តែអាសេចក្តីល្អរបស់គាត់នឹងដកជាប់ក្នុងចិត្តយើងគ្រប់គ្នាហ្នឹងមិនមែនតែអ្នកព្រៃវែងទេអ្នកខេត្តណាក៏ដោយឲ្យតែធ្វើបុណ្យដុតធូបប្រាថ្នាអូព្រះអង្គឲ្យខ្ញុំសូមកើតជាតិណាសូមឲ្យបានល្អដូចយាយវិសាខាហើយបើអាចារ្យគេឲ្យពរថាសូមឲ្យយាយអាយុ120រូបស្អាតដូចយាយវិសាខាសាធុកអាចារ្យអញថែម10000ទៀតអាចារ្យហ្នឹងចង់ឲ្យដូចយាយវិសាខាទាំងដែលមិនដែលឃើញមុខយាយវិសាខាសោះមិនដឹងថាមុខគាត់នឹងអាម៉េចច្រមុះគាត់នឹងអាម៉េចស្បែកគាត់នឹងអាម៉េចទេប៉ិនឮតែឈ្មោះយាយវិសាខាថែមលុយឲ្យអាចារ្យ10000ទៀតហ្នឹងឲ្យបានដូចយាយវិសាខាញោមឃើញទេហេតុអីបានចង់បានដូចគាត់មកពីម្នាក់ពូលទៅសើអំពីគុណរបស់គាត់
ពីសេចក្តីល្អរបស់គាត់និងទាំងរូបសម្បត្តិរបស់គាត់ជាស្ត្រីប្រកបព្រមដោយបញ្ញពិតកល្យាណីស្ត្រីដែលមានលក្ខណៈលម្អ5ហើយដល់វាលឺតកូនតចៅអញ្ចឹងម្នាក់ចេះចង់ដូចគាត់ហើយខ្ញុំឃើញហើយរូបគាត់មាននៅក្បែរយើងណាមិនអញ្ចឹងរូបគាត់នឹងទៅជាធាតុ4បតវ័យអបោទេជោទៅចដីទឹកភ្លើងខ្យល់អស់3000ឆ្នាំហើយនឹងចិត្ត3000ឆ្នាំហើយ2566ឆ្នាំហើយប៉ុន្តែនៅអាគេឈ្មោះនឹងតម្លៃនៃសេចក្តីល្អរបស់គាត់នឹងនៅយកមកដកជាប់ក្នុងបេះដូងយើងគ្រប់គ្នានេះជាបរិស័ទទាំងកុហកទាំងបព្វជិតហើយដូចតាផងនឹងសូមឲ្យមានបញ្ញាដោយព្រះមហោសតចាក់ធ្លុះមុខមុតដោយព្រះមហាមោគលានមានរិទ្ធអំណាចដោយព្រះនិកសែនអីចេះប្រាថ្នាដោយឈ្មោះទាំងអស់ហ្នឹងយើងប្រាថ្នាដោយព្រះមហាមោគលានដោយព្រះសរិបុត្រមានបញ្ញាដោយព្រះសរិបុត្រអីយើងចេះប្រាថ្នាប៉ុន្តែយើងអត់ដែលឃើញមុខសោះមិនបានយើងប្រាថ្នាដោយឈ្មោះអស់ហ្នឹងថាមកពីឈ្មោះហ្នឹងហើយជាអ្នកដែលដើរជាគំរូសម្រាប់យើងគ្រប់គ្នាការដែលលោកនៅបច្ចុប្បន្នលោកបានប្រព្រឹត្តទៅក្នុងផ្លូវដែលល្អប្រសើរដល់អញ្ចឹងអាសេចក្តីល្អរបស់លោកនឹងឯងវាដកជាប់ក្នុងបេះដូងយើងតកូនតចៅហើយមិនមែនត្រឹមតែជំនាន់យើងទេទៅដល់កូនយើងក្រោយទៀតក៏នៅតែសរសើរពីឈ្មោះអស់ហ្នឹងដែរអញ្ចឹងហើយបានមកចេះដាស់សតិញាតិញោមថាពេលយើងនៅរស់គប្បីចម្រើនសេចក្តីល្អឲ្យដកជាប់ក្នុងបេះដូងគេអញ្ចឹងដូចស្ត្រីដែលមានតម្លៃចូលមេរៀនជីវិតយើងយើងណស្រឡាញ់ជាតិកំណើតជាមនុស្សហ៎ញោមស្រឡាញ់ហ៎កំណើតដែលយើងបានមកមនុស្សនេះយើងស្រឡាញ់ហ៎បើស្រឡាញ់ជាតិកំណើតជាមនុស្សត្រូវស្រឡាញ់បុណ្យកុសលដូចគ្នាកុំស្រឡាញ់បាបគប្បីនាំគ្នាស្រឡាញ់ជាតិកំណើតជាមនុស្សគប្បីខ្សែគប់តាធរណាធរមនុស្សបានណាស្រាប់តន់លោកអីយើងហ្នឹងនាំគ្នាខ្សែគប់ធរមនុស្សកុំខ្សែគប់ធរតិរិឆានយើងឃើញថាមានប្រមាណតិចប៉ុន្តែបើចិត្តយើងជ្រះថ្លាមិនមែនតិចទេឧបមាដូចយាយយកតែលហុងមួយផ្លែទៅប្រគេនលោកឯប៉ុន្តែពេលបេះលហុងសบายចិត្តថានឹកឃើញតែបែបលោកឆាន់បានសบายចិត្តនឹងធ្វើប៉ុននឹងបេះលហុងនឹងបានប៉ុនមួយសាពេលហ្នឹងគ្រាន់តែពុះខ្វោកឃើញលហុងក្រហមបែបលោកឆាន់ឆ្ងាញ់គ្រាន់តែនឹកប៉ុណ្ណឹងប៉ុនបានម្ដងទៀតដើរបដើគិតតែអញយកទៅធម្មជាតិចឹងបែបលោកឲ្យចូលចិត្តបានប៉ុនតាំងពីបេះលហុងរហូតដល់ដើរដល់វត្តប្រគេនលោកកាយឆាន់ឃើញលោកឆាន់បានឯងលេបទាំងមាត់អត់ទាន់បានឯម៉ាត់ហ្នឹងសบายចិត្តនឹងប៉ុនបានច្រើនទៀតដល់លោកឆាន់ឲ្យលោកឲ្យពោកន្លះម៉ោងទៅសบายចិត្តនឹងលោកឲ្យពោយូហ្នឹងបានប៉ុនទៀតដើរមកផ្ទះវិញនឹកឃើញសบายចិត្តពេលណាប៉ុនបានពេលហ្នឹងលហុងមួយផ្លែនិយាយពីបានប៉ុនយកមិនអស់តែបើសិនជាយើងធ្វើដោយមិនមានចិត្តជ្រះថ្លាបៃតិសមណោះរីរាយធ្វើទាំងតែមិនយល់អានឹងទុកបីចំណាយអស់រាប់លានក៏អត់សូវបានប៉ុនដែរដូចធ្វើបានសល់តាមបរិស័យជ្រះថ្លារៀងខ្លួនទាំងអស់គ្នាអនុមោទនាដោយព្រះសម្មាសម្ពុទ្ធព្រះអង្គប្រពអំពីនាយបច្ចឃាតគាត់នឹងនាយគេហៅតែនាយបច្ចឃាតទេគេមិនហៅឈ្មោះគាត់ថាតាមភៈចោរៈឃាតកៈទេគេមិនហៅឈ្មោះពេញរបស់គាត់ទេគេហៅថានាយបច្ចឃាតនឹងឯងនាយបច្ចឃាតនឹងឯងគាត់ជាអ្នកប្រហារជីវិតអ្នកទោសនៅវាំងព្រោះវាំងមាននាយបច្ចឃាតនឹងសម្រាប់ប្រហារអ្នកដែលមានទោសធ្ងន់ណាទោសអក្រិតណាហើយដល់អញ្ចឹងមួយថ្ងៃគេកាត់ក្តី3នាក់4នាក់អីគាត់កាត់តែក្បាលគេរាល់ថ្ងៃអញ្ចឹងហើយគាត់នឹងមើលទៅគួរឲ្យខ្លាចណាញោមក្នុងកាពីគេបញ្ជាក់ថាមុខគាត់នឹងធំតម្រាំងហើយខ្មៅមៀតកាអាញនឹងសាច់ដុំគ្រាន់តែសាច់ដៃគាត់ធំជាងផ្លូវអាត្មាទៀតនោះហើយខ្សែតៃក្រហមចងដៃសងខាងនឹងហើយឆ្នូតក្បាលចងកសែងក្រហមហើយអាងចើមរបស់គាត់ហើយពុកមាត់របស់គាត់ពណ៌ក្រហមខុសពីមនុស្សធម្មតាហើយមានមុខមានមាត់នោះគួរឲ្យខ្លាចតែហ្មងនាយបច្ចឃាតហ្នឹងឯងគ្រាន់តែឧបមាតែបើគ្រាន់តែឃើញគាត់ចង់ងាប់ហ្មងមិនបាច់ដាក់ក្បិតពីលើកណាវាគួរឲ្យខ្លាចណានឹងក្នុងកាពីគេបញ្ជាក់ថាមុខគាត់នឹងគ្រាន់តែឃើញគួរឲ្យខ្លាចតក់ស្លុតហើយគាត់នឹងមួយថ្ងៃកាត់តែក្បាលគេទេ3នាក់4នាក់3នាក់4នាក់3នាក់4នាក់បើថ្ងៃខ្លះអ្នកទោសច្រើនដូចចោលមកក្រុមគ្នា10នាក់អីមួយថ្ងៃហ្នឹងកាត់10នាក់មកហ្នឹងហើយដល់អញ្ចឹងទៅស្រាប់តែពេលដែលគាត់ចាស់ទៅពេលដែលចាស់ជរាអាកម្លាំងហ្នឹងវាត្រុតត្រោមដល់អញ្ចឹងទៅថ្វាយបង្គំសុំលាតំណែងហ្នឹងពីព្រះមហាក្សត្របពិតមហារាជទូបង្គំចាស់ហើយឥឡូវសុំលាលែងតំណែងហ្នឹងប៉ែតំណែងហ្នឹងដូចឲ្យលុយ500លានទៀតក៏ដូចអត់មានអាណាចង់ទៅធ្វើដែរណាអានេះសម្រាប់ចិត្តអាត្មាទេឲ្យលុយឯងដេកលើមាសលើពេជ្រទៀតក៏អត់ទៅធ្វើដែរតំណែងនេះនោះចឹងក្រែងលោអ្នកណាស្ម័គ្រចិត្តចង់ទៅធ្វើអីប៉ុន្តែបើសម្រាប់អាត្មាឲ្យលុយឲ្យមាសឲ្យពេជ្រពេញមួយវត្តនឹងទៀតក៏អត់ទៅធ្វើតំណែងនឹងដែរប៉ុន្តែគេដូចនិស័យគេខាងហ្នឹងយាយដល់អញ្ចឹងទៅគេដូចគាត់ហ្នឹងរបៀបដូចចាមអញ្ចឹងចាមដែលវាកាត់កគោចាក់គោមួយថ្ងៃ100ក្បាលអីហ្នឹងលក់សាច់ឲ្យយើងហូបហ្នឹងចង់អាគោហ្នឹងវាស្រែកវាបាញ់ឈាមវាវេទនាអ្ហ្មិចក៏អារម្មណ៍គេធម្មតាដែរ
mau bị ấy mau bị nỉ say bao kia về từ hàng năng hơi anh dương nè mình đây sầm lạp ní cứ dương ọt ai lược đầy từ thôi chẳng cao đây khởi này dây nó còn nhò trong nhò truông này dương thôi một cao đây pan này quạt nó thom mà đã rom quạt nhóm pan đỏ quạt chặt tới quạt vai cùng prap để chia thà mà riêng tu bằng cùng sông lia lên pi đầm này nâng mốc đầm này để tu bằng cùng thọp cam này nhôm chầm mơ nè quạt thưa sẽ cái đây à cọp pin mai chỉ vật và hai chỉ vật cái pin mai chỉ vật tại bon tại quạt thưa tại môi khẩn nặng chất miên sẽ cái đây chẹt la non mà quạt tập can sát than xua bàn tại đỏ quạt vai bằng cùng lia đầm này pi sài oi rồng quan oi là bo lược tắc chặt sầm ráp quạt chai vp để quạt chặt tàu nâng sài và cô mía prạ là bo miên tầm lay thô bông pech và tu sô là can là bo thom mà đá oi một trái đá miên sna đây của quạt vư càng nhiên nâng tăng bị không ấy mau tôi cái nâng chặt nâng chân sài và cô cột giang mía prạ là bo miên tầm lay đó là quạt ban ẩm nôi xuôi xa co lược tắc chặt bị sài hết quát có đắc tê sờ lay tê mà tê cả là sài oi nâng mía prạ là bo miên tầm lay nó đắc tập tè đó thật đó té con coi nắc khơi ta tê anh tăng bị không anh mau đo đại ban thơ bon so đôi mà ngày đôi thưa tập bám đòi chân tấu quát đam bài mà phiết đại miên ruột chiết lọ và nắt chui nhanh nằng tập bốn tha nọ nấp thạch trong bị xa luôn anh phóng hái đó là pe nọ sai lá người điệp chấm vai phọt đó lúc mà phiết đây ấy đó pe đam ngày nắng bầm rong tha bị xa luôn anh tê đò đam chỉ ăn hái ngày nắng chạy đón pre sợi bắt lục tranh pin rốt sờ mà bạt thò mà đá pre rồi hón ta lục tranh pin rốt nạp sờ mà bạt pe ná lục thưa ấy nhóm pe tranh pin rốt sờ mà bạt liêm lục thưa ấy lục và mờ mơ nỉ say sạt ná để miên nỉ say trâu pro mình chăng lục và mờ mơ mau thương thà ô âm phẹt chào đẹp khiết tất cả đòn pe về lia trâu pro hai nỉ bạch chỉ khiết nắng đòn pe về lia trâu pro ha ai chẳng mơ mắc khơi ta nê bạch chỉ khiết nâng ấy châu sầm nành nhiên bọc bỏng để bỏng trâu đo pe về liệt trâu trâu hai của quạt nâng thưa tập bạp là hốt nhang quát ở ruột cha ắt tập hiệp ông pi sạch đây tục nâng ban môi khẩn nặng chẳng tấu có pre sợi bót krong sbong chỉ post pi bát sầm đành pa để há ho vắng quạt nếp bông để dẹp trong ta tự tuôn tiền hay đó ngay nhôm bài bản nát để luôn anh mình đang miên lôi thưa bài bản nát nâng tì nâng bài nâng miên ruột chiết ngành phân bạc ao cọ ốp bài bản nát đó kể thưa bài bản nát nâng nào đôi nhiệt nhôm thọp sạp rương nê cầm sọt để thưa ca si chnuol cái bay năm đầm bay xong bài sẽ thay một pê lấy thọp sạp ấy nâng mà thọp sầm đây nhiệt nhôm sạp à trong bài đây kể riêng trong nâng bản nát nè hay bầm rong đừng hốt sạp tay pre sợi bớt mới cho chấm bị một nhổm đó là người bài lược bài mong đạm mót khơi chỉ po khơi bong nghĩa tao khơi lục đâu bị một đang là hái còn nực thà anh sải anh thà phải kên phọt lô cái chứ bờ lâu lục món mà đo là chan nè khởi này chấp tại trong vai phọt ở lâu lục mà đo phim đuổi mà chân nè bờ thà ngày nào đuổi trong nhòm sao nó đang ở miền nhầy giấy nhòm sao tao vậy nè ngày nào trong bọc xoài ấy ta pi ngay rồi bay ngay mình lon khỏi vì nực khơi nó cứ đang ở miền giấy bọc xoài tao vậy hay nhôm chừng năm nhôm na tờ lê nhà thằng bà tha tao cha mà xua kho sai chủ cái thế oi po tầm mặt pi thế tao ngay mấy cái đó ta bởi dây na do nhom sa đau do bọc xoài tao oi po cả làm màu khóc này chẳng nó đó ta press rate bot mà đó bị mốc cái đòi chẳng ta bo bật bọn ơi nhôm bọn sừng ve bị đầm nào chỉ vật nhôm bọn nè nhôm bọn nấc tọ slot nâng đầm nào chỉ vật nhôm bọn thật nhôm bọn đại cho tao mình đăng tao na tê pro mai chỉ vật nhom bỏ ong nâng đôi ở tay ban thưa lo so al ta co kì cặp sầm lạp kì ro ngay chân chiêm banh bị mốc tu bằng cung ro ngay sầm lên sai ro ngay chân tu bằng cung pe bật ne pe na lư ra sầm lên sai khơi ta chiêm nâng ai bật ne pe na khơi chiêm nơi chọp nâng cầm bắt nơi chọp nâng krương và hà nâng ai chứ bờ cắt cái bao kia mà ngay đọp nè bay nè buôn nè ro là ngay vậy hay mai chỉ vật mà nướng mẹ tít ấy mà năm bay rồi học sập làm ngay hay mà nư class cho nó đau luôn mà rồi năm chiêng nó ai chẳng ông mà ta còn cắt cái ba cái bay sập năm còn men tích đấy nó nhổm bỏ coi ta cắt nó đòi chẳng pe bắt pne pe na bỏ ong ơi khi ông bỏ ong khơi ta sầm lên sai ngô tua nhồng vo khơi ta chiêm đây phải lạ nông cả bắt lâu tu bằng cung xong chầm ra ơn sẽ đây lọ xong thoai phọt để tu bằng cung để riêng trong phần nát sầm rạp bị xa luôn ai nhà lâu tu bằng cung xong thoai bỏ ong xong rồi nhom bỏ ong cao chiết na tao còn oi ruột nâu không lập biếp không sập hiếp đôi chiết năng tiết mình đang nhom bỏ ong sần xong pui ấy ban thì say mau tao thì tao chiêm mình nước để trôi chập
ធ្វើការងារខាងហ្នឹងនិស័យត្រូវគេឲ្យទៅធ្វើការងារខាងហ្នឹងឥឡូវទូបង្គំសុំថ្វាយផតព្រះអង្គតាំងចិត្តដោយសេចក្តីជ្រះថ្លារួចផុតចាកទុកកើតជាតិណាឲ្យមានសមាទិដ្ឋិយល់ឃើញត្រូវរស់ជាមនុស្សចិញ្ចឹមជីវិតក្នុងប្រៅថ្លូវដូចគេមានសមាកម្មន្តោសមាអាជីវោដូចគេគ្រប់គ្នាព្រះអង្គដល់ដាក់បាតប្រគេនលោកហើយលោកមុនចេញផុតទៅគាត់នឹងចេញក្រៅផ្ទះបន្តិចអាមេគោខ្លួនឯងនេះផ្អើលលោតជាប់ងាប់ទៅអាគាត់ចាស់ផងនោះនិយាយទៅទីមទៅត្រើមនោះដល់គោជន់ដៃខ្យល់ទៅឡើងសោយសម្បត្តិទឹកនៅក្នុងស្ថានទេវលោកទល់ថ្ងៃហ្នឹងអត់ទាន់ចុះវិញអាត្មាទៅមកទៅជួបម្សិលមិញហ្នឹងញោមដោយអំណាចនៃការដាក់បាតថ្វាយព្រះបច្ចេកព្រះសរិបុត្រនឹងឯងព្រះបច្ចេកពុទ្ធនឹងឯងញោមមើលឥឡូវបង្វែរមករឿងដែលអាត្មាចង់លើកនឹងវិញដាក់បាយថ្វាយព្រះសរិបុត្រតាមមួយពេលទេបើគិតទៅអាបុត្រនឹងមើលទៅដូចតិចបាយមួយពេលមិនអញ្ចឹងណាញោមណាប៉ុន្តែហេតុអីបានឡើងទៅដល់ឋានសួគ៌ដែរណាហើយគាត់នឹងអនាគតជាតិនឹងបានបួសជាភិក្ខុសម្រេចជាព្រះអរហន្តក្នុងសំណាក់ព្រះសាអាមេត្រីទៀតគាត់នឹងណាក្នុងអនាគតជាតិទៅប៉ុន្តែអាកម្មដែលគាត់កាត់ក្បាលគេអានឹងបាត់ទេញោមបាត់ទេរួចទេអត់រួចទេញោមនៅតែមកកើតជាមនុស្សរួចពីឋានសួគ៌អស់បុណ្យអាបុណ្យដែលរាប់បាតលោកនឹងបានអស់បុណ្យនឹងប៉ុណ្ណាអាកម្លាំងបុណ្យនឹងវាជួយឲ្យបាននៅឋានសួគ៌ប៉ុណ្ណាពេលដែលអស់កម្លាំងបុណ្យនឹងហើយត្រឡប់មកមនុស្សសលោកវិញត្រូវគេកាត់ក្បាលគាត់នឹងដូចគាត់កាត់ក្បាលគេអញ្ចឹងដែរដោយព្រះមហាមោគលានអញ្ចឹងណាវាយម៉ែវាយឲ្យតែពីរដបងទេប៉ុន្តែគ្រាន់គេវាយឯងមិនមែនតិចជាតិទេញោម99ជាតិអាជាតិចុងក្រោយជាតិទី100តាមពិតត្រូវគេវាយ500ជាតិនោះព្រះមហាមោគលានហ្នឹងប៉ុន្តែដោយសារអីបានគេវាយតែ99ជាតិដោយសារអាជាតិហ្នឹងលោកសម្រេចជាព្រះអរហន្តហើយអញ្ចឹងកាលណាសម្រេចជាព្រះអរហន្តអជាតិតឹងអាចរាំងអជាតិថឹងអមរណាំងលែងកើតទៀតហើយចុះបើលោកលែងកើតទៀតអាណាទៅវាយលោកកើតបើលោកលែងកើតទៀតតែបើនៅតែកើតគឺនៅតែគេវាយគ្រប់500ជាតិនឹងញោមកុំឆ្ងល់ញោមខ្លះសួរថាចាំមិនព្រះមោគលានគេវាយត្រឹមជាតិទី100ដោយសារអីដោយសារតែលោកសម្រេចជាព្រះអរហន្តហើយក្នុងជាតិហ្នឹងអញ្ចឹងគេវាយតែជាតិហ្នឹងទៀតទេអាពេលណាមានរូបដឹងតែគេវាយហើយប៉ុន្តែលោកវាអស់ហ្មងអញ្ចឹងអាកម្មហ្នឹងមកនិយាយឲ្យងាយយល់អញ្ចឹងដែរញោមព្រះមហាមោគលានហ្នឹងវាអស់ជាតិកំណើតវាត្រូវលែងកើតអញ្ចឹងញោមមិនបាច់ឆ្ងល់តែហេតុអីបានគេវាយអត់វាយលោកឲ្យគ្រប់500ជាតិទេតាមពិតត្រូវគេវាយលោក500ជាតិយ៉ាងណាមិញអាកម្មរបស់គាត់នឹងក៏ដូចគ្នាញោមថាចុះកាត់ក្បាលគេមកជីវិតមិនបានឡើងឋានសួគ៌មិនក៏អត់ត្រូវគេមកកាត់ក្បាលថាអត់រួចទេឲ្យតែធ្លាក់ពីអាបុណ្យដែលគាត់រាប់បាតនឹងអស់អាបុណ្យនឹងពេលណាត្រឡប់មកក្រោមវិញគឺគេកាត់ក្បាលគាត់ដូចគាត់កាត់ក្បាលគេអញ្ចឹងស្រាប់តើណាញោមអាកម្មនឹងអត់រួចទេតោះអស់អាកម្មនឹងទៅបានព្រះសាអាមេត្រីនេះផែនដីដោះម្ដងទៀតទៅព្រះសាអាមេត្រីត្រាស់ឡើងក្នុងលោកគាត់នឹងបានមកចាប់កំណើតជាមនុស្សបានបួសស្រាប់ពធសម្រាប់គុណធម៌ក្នុងសំណាក់ព្រះសាអាមេត្រីដែរដោយសារសន្សំពូជសមាទិដ្ឋិជាមួយព្រះសរិបុត្រនឹងឯងហ្នឹងហើយប្រាថ្នាថាកើតជាតិណាសូមឲ្យខ្ញុំព្រះអង្គមានសមាទិដ្ឋិនោះគាត់ប្រាថ្នាអញ្ចឹងណាហ្នឹងហើយអញ្ចឹងញោមពិចារណាមើលរាប់បាយតែម្ដងទេកម្លាំងបុណ្យនឹងវាឲ្យច្រើនណាស់អត់មានចាំបាច់លះ3 4លានទេសំខាន់គឺផ្លូវចិត្តយើងដល់ព្រមនៅសេចក្តីជ្រះថ្លាល្អបរិសុទ្ធត្រង់ស្មោះជាមួយសង្ឃរតនៈមិនមែនបាដែលបុគ្គលិកទានគឺបុណ្យនឹងចំណាយតិចប៉ុន្តែបានផលច្រើនណាញោមអនុមោទនាតិចទៅយើងយល់ថាអូតាមពិតទៅអត់មាននៅលើលេខទេហ្នឹងហើយក៏អត់មាននៅលើថ្ងៃខែដែរលេខណាថ្ងៃណាពេលណាក៏ល្អដែរឲ្យតែមនុស្សហ្នឹងបានប្រព្រឹត្តល្អក្នុងដំណើរជីវិតប្រព្រឹត្តទៅនឹងប្រកបដោយសមាជីវោសមាកម្មន្តោសមាសតិមានសតិរលឹកត្រូវមានការងារត្រូវមានការចិញ្ចឹមជីវិតត្រូវគឺមនុស្សហ្នឹងគឺដឹងឲ្យចម្រើនណាចម្រើនទៅដោយយសចម្រើនទៅដោយសេចក្តីសុខចម្រើនទៅដោយកេរ្តិ៍ឈ្មោះកិត្តិយសនិងចម្រើនទៅដោយសេចក្តីស្រឡាញ់ពីមនុស្សជុំវិញខ្លួនញោមចំណាំមើលមនុស្សណាដែលរស់នៅប្រកបការចិញ្ចឹមជីវិតប្រកបដោយល្អមិនដែលឆ្លោះទាស់ញាតិមិត្តចិត្តខាងការចិញ្ចឹមជីវិតរបស់គាត់ដោយសមាអាជីវោសមាកម្មន្តោហើយជាបុគ្គលដែលប្រកបព្រមដោយកតញ្ញូនិងកតវេទីដោយកូនចៅតាសាទយាយសុតយាយមុតយាយមានថ្ងៃនេះគឺគាត់ដឹងគុណរលឹកគុណម៉ែឪគាត់អញ្ចឹងដល់អញ្ចឹងគឺអ្នកដតីគេសរសើរគេស្រឡាញ់គេចូលចិត្តទៅណាមកណាគេពូលទៅសើតកូនចៅយាយតានឹងចេះរលឹកគុណនឹកគុណដឹងគុណបានធ្វើបន់ជូនម្ដាយជូនឪពុកគេអធិកអធមឃើញទេចឹងគេឈ្មោះកិត្តិយសក៏ប្រសើរសេចក្តីស្រឡាញ់ពីអ្នកដតីក៏រមែងដល់ព្រមចឹងសេចក្តីល្អនឹងឃើញវាឲ្យវិបាកជាសុខសុខគ្រប់យ៉ាងចម្រើនគ្រប់យ៉ាងហើយសេចក្តីល្អនឹងគឺអត់ចេះស្លាប់ដូចថ្មនិយាយមិញចឹងទោះបីរូបកាយយើងបែកធ្លាយទៅអស់3000ឆ្នាំក៏នៅតែគេយកមកនិយាយពីសេចក្តីល្អរបស់យើងដែរដូចមកលើគេសាងអាក្រក់ដាក់យើងកុំសាងអាក្រក់ដាក់គេនឹងព្រះសម្ដែងថាអកោចេម៉ាំងអវធិម៉ាំងអចិនិម៉ាំងអាហាសេមេ
យេចតាំងឧបនយហន្តិវេរាំងតេសង្ឃសមតិនោះព្រះសំដែងថាអកោចេម៉ាំងអវធិម៉ាំងអចិនិម៉ាំងអាហាសេមេយេចតាំងឧបនយហន្តិវេរាំងតេសង្ឃសមតិអកោចេម៉ាំងអវធិម៉ាំងអចិនិម៉ាំងអាហាសេមេយេចតាំងនូបនយហន្តិវេរាំងតេសង្ឃសមតិតេសោបសមតិនោះបើគេជេរយើងកុំជេរគេបើគេបន្ទុះស្រាយយើងកុំបន្ទុះស្រាយគេបើគេលួចទ្រព្យយើងកុំលួចទ្រព្យគេបើគេធ្វើសេចក្តីអាក្រក់ដាក់យើងកុំសាងសេចក្តីអាក្រក់តបទៅកាន់គេវិញព្រឹកតកដាយកអត់ចប់អញ្ចឹងព្រះអង្គសម្ដែងថាបើចង់ឲ្យពៀនឹងវាស្ងប់រងាប់គាត់តើយើងកុំសាងសេចក្តីអាក្រក់ទៅគេវិញឲ្យគេសាងគេអ្នកទទួលខ្លួនគេទៅសំខាន់យើងដឹងខ្លួនយើងថាយើងអត់អញ្ចឹងគេជេរបើវាជេរខុសរឿងអាហ្នឹងគេទទួលខ្លួនគេហើយកាលណាយើងអត់តមនុស្សហ្នឹងដល់ពេលដឹងខុសដឹងត្រូវទៅខ្លាចយើងវិញតែយើងគោរពយើងវិញហ្នឹងឲ្យតម្លៃយើងវិញអាហ្នឹងអញ្ចឹងចឹងបានព្រះលោកថាកុំឲ្យតបតទៅគេវិញហ្នឹងណាគេសាងអីសាងទៅរឿងរបស់គេទទួលខ្លួនគេហើយអាគេអ្នកក្តៅកាហាយអាហ្នឹងគេកើតទុកខ្លួនគេតាហ្នឹងឧបមាថាអ្នកណាលោកភ្លើងអ្នកហ្នឹងអាលៀកមិនចឹងយាយចឹងអាទោសៈហ្នឹងបីដូចយើងយកដុំភ្លើងមកដាក់ទ្រូងចឹងណាញោមមើលនិយាយមកទីហោថាដូចអ្នកខឹងហ្នឹងបីដូចអោបដុំភ្លើងហើយអាអ្នកដែលយើងត្រូវគេខឹងនេះយើងអត់ខឹងគេបីដូចទឹកទលេហើយអាអ្នកខឹងយើងហ្នឹងបីដូចអោបដុំភ្លើងហើយដល់អាដុំភ្លើងនេះបើថាអញខឹងទឹកទលេហ្នឹងខ្លាំងណាស់ជាមួយអញអោបអាដុំភ្លើងហ្នឹងទៅទម្លាក់ទឹកទលេហ្នឹងឲ្យរីងទឹកទលេហ្នឹងឲ្យណាណៃម្ដងដល់វាអោបដុំភ្លើងទៅទម្លាក់លើទឹកទលេហ្នឹងតើភ្លើងវាអាលុតអីទឹកទលេវារីងយីភ្លើងអាលុតអោបទៅម្ដងទៀតភ្លើងអាលុតទៀតអោបទៅម្ដងទៀតភ្លើងអាលុតទៀតទីបំផុតដល់វាអស់កម្លាំងវាក្តៅវាអាលីអាលួយមែនតែនទៅវាក្តៅមែនតែនទៅវាចាប់ផ្ដើមគិតទៅអញខំប្រឹងតលាកតែខ្លួនឯងអាលួយតែខ្លួនឯងក្តៅតែខ្លួនឯងអាទឹកគេនៅតែទឹកមានន័យតែយើងអត់ខឹងតទៅគេយើងបែកដូចទឹកឯគេអ្នកខឹងយើងបែកដូចអោបដុំភ្លើងហើយដល់យើងអត់ខឹងតដល់មែនតែនបានភ្ញាក់ខ្លួនទៅបានដឹងថាអាទឹកវានៅតែទឹកអាក្តៅកាហាយតែឯងអាលាកដៃចង់អាលាកជើងផងអាលាកដៃលាកជើងហ្នឹងចង់និយាយតែគេឈ្មោះកិត្តិយសអាសោចអាសាបងចុះបដៅជេរគេតាំងចុងភូមិដល់ដើមភូមិគេអត់តផងគេមិនថាយើងឈួតហ្នឹងគេថាយើងឈួតអត់មានគេឈ្មោះអត់កិត្តិយសអាសោចអាសាបងក្តៅកាហាយខឹងក្រោតម្នាក់ឯងហ្នឹងហ្នឹងប៉ុន្តែបើយើងចូលរួមក្តៅជាមួយអាហ្នឹងបែរដូចទឹកកំសៀវមិនមែនទឹកទលេទេដូចថាដុតភ្លើងទៅវាក្តៅដល់អង្សាយើងក្តៅជាមួយគេដែរទឹកវាតិចពេកចឹងអាធរក្នុងខ្លួននឹងវាតិចពេកអត់សង្កត់អត់បានក្តៅជាមួយភ្លើងដែរចឹងកុំឲ្យវាក្តៅដូចគេតើយើងប្រឹងអប់រំចិត្តយើងឲ្យល្អឥឡូវសរុបចូលមករឿងយើងវិញនេះរោគខ្លះកើតអំពីកម្លាំងកម្មដោយគ្រូពេទ្យហ្នឹងចឹងខឹងគេទៅផ្សំថ្នាំដាក់ឲ្យខ្វាក់ភ្នែកគេដល់តែពេលនិយាយកាត់សេចក្តីនៃរូតមកប៉ុណ្ណឹងយាយកម្មប៉ុណ្ណឹងដាច់ខ្យល់ទៅញោមមកកើតទៅជាតិណាក៏ខ្វាក់ភ្នែកក៏គេឆ្កោះភ្នែកគេភ្នែកហ្នឹងវាត្រូវតែខ្វាក់គ្រប់ជាតិចឹងណអាត្មាគ្រាន់លើករឿងហ្នឹងចង់មកបញ្ជាក់ញោមថាកម្មសមុទ្ឋានរោគកើតអំពីកម្លាំងកម្មហ្នឹងហើយចង់អត់ឈឺមិនមែនសុំពោពីអាចារ្យទេណាយាយខ្លះចង់សុខសប្បាយចង់កុំឲ្យឈឺបានអាចារ្យគេឲ្យពោដែរយាយហើយកុំឲ្យយាយឈឺយាយណាស្រោចទឹកហើយនឹងអាយុ120ឲ្យសុខសប្បាយកុំឈឺបើអាចារ្យខ្លួនឯងនេះឲ្យពោគេមិនទាន់ចប់ផងអាចារ្យខ្លះហ្នឹងសួតចង់ចេញពីថ្លើមហ្នឹងហើយកុំឲ្យគេឈឺហ្នឹងចឹងមានន័យថាម៉េចមានន័យថាសុខទុក្ខចម្រើនវិនិច្ឆ័យមានក្រល្អអាក្រក់សខ្មៅគឺនៅលើខ្លួនយើងទៅនរកក្តីទៅសួគ៌ក្តីមកមនុស្សទៀតក្តីនៅលើខ្លួនយើងទាំងអស់គ្មានអ្នកណាអ្នកឲ្យសុខឲ្យទុក្ខយើងទេឥឡូវញោមថាបើឥឡូវបើមិនចង់ឈឺយើងយល់អំពីសមុទ្ឋានរោគហ្នឹងវាកើតអំពីសមុទ្ឋានផ្សេងទីតីពីគ្នាដែលព្រះសម្ដែងអាត្មាទៅសើព្រះញោមដល់ដួសរៀនធម៌ព្រះយូរទៅនៅតែទៅសើធម៌ព្រះឲ្យព្រះអង្គក៏ប្រកែយ៉ាងហ្នឹងបរិនិព្វានទៅ73000ឆ្នាំមកប៉ុន្តែពាក្យព្រះមួយម៉ាត់មកត្រូវពីជីវិតយើងណាញោមត្រូវណាស់បើយើងសិក្សាអនុវត្តអំពីពុទ្ធដីកាហើយយើងបដិបត្តិតាមប្រយោជន៍កើតសុខចម្រើននឹងកើតព្រះអង្គថាអ្នកណាអត់ចង់ឈឺទី1អាហារសមុទ្ឋានព្រោះរោគនឹងវាកើតអំពីសមុទ្ឋាន4អាហារសមុទ្ឋានឧតុសមុទ្ឋានណាកម្មសមុទ្ឋានចិត្តសមុទ្ឋានឬកាយសមុទ្ឋានអាហារសមុទ្ឋាននឹងមានន័យថាម៉េចអាហារសមុទ្ឋានរោគនឹងព្រះអង្គសម្ដែងថាបើអត់ចង់ឈឺច្រើនយាយរស់នៅត្រូវយល់អំពីរបបនៃអាហារ
គិតទៅព្រះខ្លាំងជាងពេទ្យទៀតញោមគិតមើលបៃតាពេទ្យបងជំនាន់ហ្នឹងពេទ្យមិនទាន់មានទេដុកទ័រតែមានឥឡូវនេះទេហើយព្រះអង្គសម្ដែងទុកចិត្ត3000ឆ្នាំហើយញោមគិតមើលព្រះអង្គថាបើចង់កុំឲ្យឈឺច្រើនតើយើងរស់នៅយល់អំពីរបបនៃអាហារសមុទ្រឋានហ្នឹងមិនន័យថាអាហារដាក់ចូលខ្លួនយើងហ្នឹងកុំចេះតែដាក់ចូលហើយមែនយាយឥឡូវនេះយាយចេះតែដាក់ចូលដោយកូនគេមកពីពេញវិបត្តិតបងគេទិញបាកាសមកពីកេះឯងចេះតែដើរឲ្យញឹមកេះឈិតតែ8ឈិតទឹកនោមផ្អែមឡើង8ក្បៀបាទហ្នឹងហើយចឹងមិនមែនចេះតែដាក់ចូលទេហ្នឹងហើយដូចអ្នកខ្លះអត់ដាំបន្លែបការបស់ធម្មជាតិហូបទេឲ្យតែបើកភ្នែកឡើងពេលណាដឹងតែខ្ចប់លុយជាយសពុតទៅផ្សារបាទអាហ្នឹងអាយុអត់វែងទេឲ្យតែញឹមដាក់របស់ផ្សារញឹកដឹងតែអាយុខ្លីហើយដឹងតែឈឺច្រើនណាហើយដូនតាយើងមិនសូវមានជំងឺដោយសារអីគាត់ដាំបន្លែបកាហូបចុកជុំវិញផ្ទះរបស់គាត់គាត់កម្រទៅទិញគ្នាណាពីដើមមិនដែលមានយាយណាទៅទិញបន្លែទេមានរបស់គេដូរគ្នាហូបអ្នកណាមានសាច់ដូរបន្លែអ្នកណាមានបន្លែដូរសាច់អ្នកណាមានគ្រឿងដូរបន្លែអ្នកណាមានបន្លែដូរគ្រឿងគេសុំគ្នាហូបជំនាន់មុនណាមែនទេយាយគេមិនដែលលក់ទេឥឡូវជាក្រីតែមកគុំក៏គេលក់ដែរណាយាយ7 2គ្រាប់ក៏គេលក់500ដែរបងហើយមែនខ្មែរយើងដល់មែនតែនទៅសំបីតែជាក្រីក៏លែងចេះដាំស៊ីទៅសុំមែនអាអាត្មាធ្លាប់និយាយថាអាអ្នកដាំមួយជីវិតអាអ្នកទិញមួយជីវិតឯអាអ្នកសុំគេសុំមួយជីវិតបងអានោះជាក្រីមកគល់ថ្ងៃណាក៏មកសុំគេដែរមិនខ្ចីចេះដាំស៊ីឲ្យទៅដល់មកដឹងតែសុំគេបាទអាត្មាថាចឹងតិចមានយាយណាចូលចិត្តសុំគេខឹងលោកងាប់អ្នកសុំមួយជីវិតហ្មងហ่าយាយហើយគ្រាន់តែជីមកគុំហើយជាក្រីមកគុំមិនដាំស៊ីអង្គុយតែសុំគេហ្នឹងហើយមកទេមកដើមមិនដាំតែអាចជាក្រីអីនេះមានតែប្របាក់អីដាំកុងកាត់ស្លឹកវាចោលដោតគល់វាតែ2គល់ក្បែរពីងទឹកមិនបាច់ស្រោចទឹកអាបលឹមឡើងយកខ្ពុលមាត់ទៅស្ដោះទឹកមាត់ដាក់វាតែ2 3ផែតយកពីល្អល្អហ្នឹងហើយប៉ិនលែងចេះដាំអស់ដឹងតែបើកភ្នែកឡើងទៅទិញគេបើកភ្នែកឡើងទៅទិញគេណាអាហ្នឹងហើយយើងអត់យល់អំពីរបបនៃអាហារសរុបមកវិញព្រះសម្ដែងថាយើងចង់មិនឲ្យឈឺច្រើនតើយើងយល់ពីរបបអាហារណាញោមកកុំចេះតែដាក់ចូលខ្លួនសាច់បន្លែមួយចំនួនហ្នឹងយើងមើលផងប៉ិនមែនញោមចេះថាមិនចង់ឲ្យឈឺបាទយើងពិចារណាមើលទៅមិនឲ្យឈឺអាម៉េចបានបើពេទ្យគេឲ្យឧទាហរណ៍តែគេឲ្យផឹកទឹកខែក្តៅគេឲ្យផឹក3លីត្រឧទាហរណ៍តែចូលខែ2ខែ3ខែ4ទៅគេឲ្យផឹកមួយថ្ងៃ3លីត្រណាកុងណាទឹកសុទ្ធយើងទឹកក្តៅយើងហ្នឹងគេឲ្យផឹក3លីត្រមួយថ្ងៃខែក្តៅហើយបើខែត្រជាក់គេឲ្យផឹក2លីត្រឬ2លីត្រកន្លះប៉ុន្តែម្នាក់ពេទ្យគេឲ្យផឹកអ្នកណាដែលផឹកទឹកបានយ៉ាងម៉េចចឹងអាឈឺហ្នឹងអត់មាននៅលើអ្នកណាទេនៅលើយើងណាញោមចឹងព្រះសម្ដែងថាបើយើងអត់ចង់ឈឺច្រើនយើងយល់អំពីរបបអាហារដែលយើងត្រូវដាក់ចូលខ្លួនរបស់ណាយើងគួរដាក់ចូលខ្លួនរបស់ណាយើងមិនគួរដាក់ចូលខ្លួនអាណាដាក់ទៅវាចម្រើនសុខភាពអាណាដាក់ទៅវាប៉ះពាល់សុខភាពកាលណាយើងយល់អំពីរបៀបនៃការហូបអាហារយ៉ាងហ្នឹងឈ្មោះតែយើងអត់ឈឺអត់សូវឈឺហើយមួយទៀតព្រះអង្គសម្ដែងថាអុតុសមុទ្រឋាននរោគទី2រោគវាអាចកើតមកអំពីបរិយាកាសកន្លែងដែលយើងរស់នៅដោយតែផ្ទះយើងនៅចំមកផ្លូវដីហុយព្រឹកហុយល្ងាចទៅយើងអាចកើតជំងឺអាលាកសួតទៅជារបេងទៅជាក្អកអាហ្នឹងគេហៅថាអុតុសមុទ្រឋានគឺកើតអំពីអាកាសធាតុកើតអំពីទីកន្លែងដែលយើងរស់នៅចឹងកន្លែងយើងហ្នឹងក៏ត្រូវស្អាតរៀបចំឲ្យមានអនាម័យរបៀបរៀបរយខ្យល់ចេញចូលអាកាសធាតុបានល្អអាហ្នឹងដឹងថាសុខភាពល្អហើយយាយគិតមើលព្រះដូចប្រកែណាយាយ3000ឆ្នាំមុនព្រះអង្គយល់អំពីការរស់នៅព្រះអង្គតែចង់កុំឲ្យឈឺទី1យល់អំពីអាហារទី2យល់អំពីរបៀបនៃការរស់នៅមានអនាម័យខ្យល់អាកាសទីកន្លែងនឹងបរិសុទ្ធចឹងមានន័យថាអាកន្លែងដែលយើងរស់នៅហ្នឹងក៏សំខាន់ដែរសំខាន់ណាស់សម្រាប់សុខភាពយើងខ្យល់អាកាសបរិយាកាសកន្លែងយើងរស់នៅនឹងដាំដើមឈើឲ្យមានអុកស៊ីហ្សែនវាស្រូបជាតិពុលចូលទៅក្នុងដើមឈើហ្នឹងទៅយើងដកដង្ហើមទៅវាស្រួលហ្នឹងអាហ្នឹងធ្វើឲ្យយើងអត់សូវឈឺដែរអារម្មណ៍យើងស្រឡះហ្នឹងញោមមើលអ្នកណាដែលនៅផ្លូវដែលហុយដូចទៅស្រុកអាត្មាអីហុយដីខ្លាំងហ្នឹងចាស់ក្អកគេខាស់គ្រប់តែផ្ទះហ្នឹងអាហ្នឹងគេហៅថាអុតុសមុទ្រឋាននរោគហើយញោមនៅផ្លូវស្រុកនេះបានផ្លូវល្អហើយបើទៅខាងអាត្មាហុយគ្រប់តែផ្លូវទាំងអស់
ខេត្តតាកែវអាត្មាហ្នឹងអត់មានផ្លូវស្អាតគេទេផ្លូវចូលតាមស្រុកតាមភូមិឃើញតែស្រុកសំរោងមួយទេរៀងក្រាន់បើក្រៅពីហ្នឹងផ្លូវគ្រោះក្រហមទាំងអស់អញ្ចឹងកុំឲ្យឈឺទី1យល់អំពីអាហារនឹងអ្នកដែលចង់កុំឲ្យឈឺណាហើយស្រាប់អាហ្នឹងទៀតអត់ឲ្យចូល100ថ្ងៃទី2អូតុសមុទ្រឋានយល់អំពីទីកន្លែងដែលយើងរស់នៅអាកាសធាតុល្អក៏ធ្វើឲ្យយើងអារម្មណ៍ល្អសុខភាពល្អទី3កម្មសមុទ្រឋានកម្មសមុទ្រឋាននរកនឹងព្រះសម្ដែងថាអានឹងទោះបីនៅកន្លែងល្អក៏ដោយទោះបីហូបចំណីល្អក៏ដោយទោះបីគិតពីសុខភាពយ៉ាងណាក៏ដោយប៉ុន្តែនៅតែឈឺយេហេតុអីបានថែខ្លួនម្លឹងហើយនៅតែឈឺដោយសារវាមិនមែនមកពីហេតុបច្ចុប្បន្នទេគឺមកពីកម្មពីអតីតយើងចូលចិត្តបៀតបៀនគេអូអញ្ចឹងឥឡូវយាយណាប្រកែកឈឺព្រឹកឈឺល្ងាចហ្នឹងដឹងខ្លួនយើងណាយាយចង់កុំឲ្យឈឺជាតិមុខទៅកុំឲ្យឈឺតើយើងកុំអាសាបៀតបៀនគេបៀតបៀនទាំងផ្លូវកាយក្តីផ្លូវចិត្តក្តីឲ្យគេក្តៅកាហាយឲ្យគេកើតទុកឲ្យគេទឹកភ្នែកមានអ្នកបំរើក្នុងផ្ទះវាយដំជាបតិចផ្ដាសាមិនឲ្យគ្នាហូបចុកមិនឲ្យគ្នាដេកស្រួលធ្វើបាបធ្វើទរណកម្មចិញ្ចឹមសត្វវាយដំទាត់ធាក់ព្រឹកល្ងាចអាហ្នឹងហើយសាពូឈឺច្រើនណាស់យាយទៅជាតិខាងមុខទៅដឹងតែឈឺច្រើនណាស់មនុស្សហ្នឹងអាហ្នឹងគេហៅតកម្មសមុទ្រឋានរោគហ្នឹងវាកើតអំពីកម្លាំងកម្មវាអត់មានហេតុបច្ចុប្បន្នធ្វើឲ្យឈឺទេប៉ុន្តែវាឈឺហ្មងណាញោមមើលដោយកូនអបនាយករដ្ឋមន្ត្រីកូនទេសរដ្ឋមន្ត្រីកូនអុកញ៉ាឯកឧត្តមធំកូនអ្នកទាំងអស់ហ្នឹងគេថែណាប៉ុន្តែនៅតែឈឺអាកូនខ្លះវាឈឺព្រឹកឈឺល្ងាចអាហ្នឹងហើយគេហៅថាកម្មសមុទ្រឋានរោគហ្នឹងវាកើតអំពីកម្លាំងកម្មវាឧបត្ថម្ភមកត្រូវតែឈឺអញ្ចឹងមកនឹងអាពូជអញ្ចឹងដោយអាត្មាប៉ុន្តែយើងអ្នកកាន់ពុទ្ធសាសនាកុំអញ្ចឹងញោមកុំអញ្ចឹងនឹងកុំបើចង់ឲ្យពេលហ្នឹងវាអត់ជាប់ទេកុំសាងពេលជាមួយគ្នាដោយយល់អំពីអាហារដែលយើងដាក់ចូលខ្លួនយល់អំពីរបៀបរបបនៃការរស់នៅជាដើមលក្ខនិងបរិដតភោជិកាលចារីព្រហ្មចារីស្គាល់ការរស់នៅម៉ោងណាហូបម៉ោងណាគិតម៉ោងណាដើរណាមកស្គាល់ចំណីដែលយើងបរិភោគដឹងរបស់ដែលគួរដាក់ចូលខ្លួនរបស់ដែលមិនគួរដាក់ចូលខ្លួនអាហ្នឹងដឹងតែអត់មានរោគសុខសប្បាយទាំងអស់គ្នាសូមអនុមោទនាឥឡូវយើងនិយាយរឿង100ថ្ងៃយើងតិចចប់ធေါ်ប្រសងមុនមកប្រហែលអង្គហ៎បងហ្នឹងណគម្រប់ខួប100ថ្ងៃមុនប្រហែលវត្តអាចារ្យ5វត្តហ៎ណ100ថ្ងៃអាត្មាធ្លាប់បញ្ជាក់ឲ្យញោមបុណ្យគម្រប់ខួប100ថ្ងៃក្តី1ឆ្នាំក្តី2ឆ្នាំក្តីគម្រប់ខួបប្រមាណក៏ដោយគឺព្រះសម្មាសម្ពុទ្ធលោកឲ្យចាត់ចូលបុណ្យហ្នឹងជាសង្ឃតាតក្កណានុពទានទាំងអស់ឲ្យតែទានដល់ទាំងឡាយណាដែលធ្វើឡើងដើម្បីឲ្យទិសផ្សាយទៅនៅសេចក្តីល្អដល់អ្នកស្លាប់បុណ្យហ្នឹងគេចាត់ចូលក្នុងសង្ឃតាតក្កណានុពទានហើយហេតុអីបានបុណ្យហ្នឹងត្រូវចាត់ចូលក្នុងសង្ឃតាតក្កណានុពទានមកពីទានហ្នឹងត្រូវតាមបំពេញឧទ្ទិសឲ្យដល់ញាតិដោយផ្ញើតាមរយៈលោកអ្នកមានសិលមានប្រសង់ជាប្រធានសង្ឃតាតក្កណានុពទានហ្នឹងសង្ឃមានន័យទៅជាក្រិតជាក្រុមជាខ្នាតជាជួរជាបន្ទាត់ជាក្រុមជាពួកតក្កណៈខាងស្ដាំនុបច្ចុលគៈទានអ្នកលះនៅអ្វីដែលយើងបំរុងនឹងថ្វាយទានចឹងសង្ឃហ្នឹងជាក្រុមជាពួកហ្នឹងមានន័យថាយើងរាប់នៅសមត្ថិសង្ឃផងអរិយសង្ឃផងយាយរសង្ឃឃើញញោមធ្វើបន់មួយសង្ឃរសង្ឃឃើញមើលចង្អុលសង្ឃតិចមើលអាណាសង្ឃយាយអាណាសង្ឃហ្នឹងសង្ឃរសង្ឃឃើញបើចង្អុលមកដោយគុណភក្តីអាហ្នឹងមិនមែនសង្ឃទេយាយបើញោមសំដៅមកដោយគុណភក្តីហ្នឹងមិនមែនសង្ឃទេសំដៅទៅដោយគុណខាងក្រោយក៏មិនមែនសង្ឃណាសំដៅទៅដោយគុណណាមួយអង្គណាហ្នឹងមិនមែនសង្ឃទេយាយណាប៉ាដែលបុគ្គលិកទៀនហើយទៀនហ្នឹងប៉ុន្តែបើយើងពងប្រគេននៃគុណភក្តីប៉ុន្តែចិត្តយើងនឹកទៅសង្ឃពីរប្រភេទគឺសមត្ថិសង្ឃមួយនិងអរិយសង្ឃមួយអរិយសង្ឃយើងនឹកដល់ព្រះអរហន្តព្រះបច្ចេកពុទ្ធដែលលោកបរិនិព្វានហើយសមត្ថិសង្ឃសង្ឃសន្មត់រាល់ថ្ងៃនេះរាប់លានអង្គហ្នឹងតាំងស្រុកយើងក្តីភូមិក្តីខៃក្តីឲ្យតែសង្ឃបួសសម័យនេះគេហៅថាសមត្ថិសង្ឃចឹងយើងធ្វើបន់ចិត្តយើងត្រូវនឹកសង្ឃពីរប្រភេទហ្នឹងបានបន់ច្រើនប៉ុន្តែប្រគេនគ្រូចៅអធិការវត្តកស្រាប់អារម្មណ៍ជ្រះថ្លាជាមួយលោកគ្រូចៅអធិការណាលោកគ្រូជាសង្ឃដល់ប្រសើរជាស្រែបន់ដល់ល្អអាហ្នឹងមិនមែនសង្ឃទេយើងប្រគេនដោយគុណអង្គហ្នឹងមែនប៉ុន្តែចិត្តយើងដៅរកសង្ឃពីរប្រភេទដែលអាត្មានិយាយមិញអាហ្នឹងបានបន់ច្រើនហើយបន់ធ្វើបន់បានច្រើនឬមិនបានច្រើនវានៅចេតនា3ហើយនឹងនៅគិរវៈបន់ញោមតែដកគិរវៈគឺសេចក្តីគោរពចេញអត់សូវបានបន់ហ្នឹងគិរវៈទៅលើអីខ្លះដូចយើងធ្វើបន់ថ្ងៃហ្នឹងពុទ្ធគិរវៈធម្មគិរវៈសង្ឃគិរវៈបដិសន្ធារគិរវៈជាដើមលក្ខនឹងលក្ខអបមាតគិរវៈសមាធិគិរវៈជាដើម
យើងមានការគោរពចំពោះបរតនត្រ័យទាំង3ដោយសេចក្តីត្រង់ស្មោះគោរពចាស់ព្រឹទ្ធាចារ្យគោរពភ្ញៀវដែលចូលមកនិងគោរពព្រះសង្ឃជាដើមលក្ខណៈបរតនត្រ័យទាំង3ហើយត្រូវមានចេតនា3បព្វជេតនា1មញ្ចរៈចេតនា1អបរាបរៈចេតនា1បពៈខាងដើមមុនពេលធ្វើបុណ្យហ្នឹងតើសบายចិត្តជ្រះថ្លាអត់មើលបងជេនស្រីចនស្រីសบายចិត្តអត់ទេមុនធ្វើបុណ្យណាសบายហើយចប់មញ្ចរៈចេតនាកំពុងតែធ្វើឥឡូវហ្នឹងសบายចិត្តជ្រះថ្លាអត់សบายហើយដល់អបរាបរៈចេតនារោងតុកគេរើទៅផ្ទះអស់លោកមុនទៅផ្ទះអស់អាចារ្យទៅផ្ទះអស់យាយជីទៅផ្ទះអស់ចប់បុណ្យទៅសบายចិត្តអត់សบายដែរមិនទាន់កើតផងហ្នឹងហ្នឹងមិនទាន់បានធ្វើផងហ្នឹងសบายទុកឲ្យហើយចឹងបុណ្យហ្នឹងវាធំវានៅចេតនា3ហ្នឹងតាអាមុនធ្វើក៏សบายចិត្តជ្រះថ្លាកំពុងធ្វើក៏សบายចិត្តជ្រះថ្លាអាក្រោយពេលធ្វើក៏សบายចិត្តជ្រះថ្លាហ្នឹងបុណ្យនៅនឹងចិត្តគឺសេចក្តីជ្រះថ្លារបស់យើងខាងក្នុងនេះនឹងខាងក្នុងនេះចឹងឥឡូវសរុបមកយើងធ្វើបុណ្យនេះចូលរឿងយើងនេះបុណ្យ100ថ្ងៃនេះយើងចាត់ចូលក្នុងសង្កតាតក្កណានុបទានហើយសង្ឃដោយអាត្មាបញ្ជាក់អញ្ចឹងយើងតាំងជាមួយសង្ឃពីរប្រភេទហ្នឹងបងដឹងឲ្យបានបុណ្យច្រើនណាស់ហើយយើងធ្វើទានហ្នឹងប្រកបព្រមដោយចេតនាទាំង3គណៈកាលណាយើងតម្កល់ក្នុងស្រែដ៏ល្អគឺសង្ឃរតនៈទាំងពីរណាសង្ឃរតនៈទាំងពីរប្រភេទហ្នឹងហើយយើងមានចេតនាទាំង3គណៈអមទៅជាមួយប្រកបព្រមដោយគិរវៈទានដែលយើងគោរពនឹងប្រកបព្រមដោយសក្កិចាំងទានណាំងតេតិឲ្យដោយសេចក្តីគោរពសហត្ថាំងទានណាំងតេតិបានប្រគេនទៅដល់ដៃខ្លួនយើងបុណ្យកុសលនឹងចម្រើនកើតមានបានច្រើនក្រោយពីបុណ្យនឹងចម្រើនកើតមានបានច្រើននៅសំបីតាកាពះនឹងរួមស្រួលតែនំប៉័ងតែមួយកណាត់តាមឡានមិញហ្នឹងណាយាយណែទាននឹងយើងបានគោរពដោយសេចក្តីត្រង់ស្មោះហើយយើងបានធ្វើដល់ដៃហើយយើងមានចេតនាគឺសេចក្តីជ្រះថ្លាទាំង3គណៈហើយបុណ្យនឹងវាបានពេញដល់តែបានពេញទៅយើងផ្ញើសេចក្តីល្អហ្នឹងហើយឧបមាយើងធ្វើស្រែបានផលហើយយើងចាប់ផ្ដើមច្រូតកាត់យើងចាប់ផ្ដើមបែងចែកហោតម៉ែក្មេកមកបាវទៅតឡងមកបាវទៅនៅខាងក្មួយនោះមកបាវទៅយើងបែងចែកចឹងយ៉ាងណាបុណ្យដូចគ្នាដាក់នៅលើស្រែគឺសង់ដោះដាលចេញជាបុណ្យជាកុសលយើងចាប់ផ្ដើមផ្ញើបុណ្យនោះទៅកាន់ញាតិប៉ុន្តែបើផ្ញើឲ្យតឡងយើងនៅរស់យើងផ្ញើតាមតាក់ស៊ីប៉ុន្តែផ្ញើឲ្យប្តីយើងដែលស្លាប់ទៅយើងផ្ញើតាមណាគេផ្ញើតាមលោកហើយចឹងក៏លោកដាច់ខ្យល់ទៅតាមដែរមែនផ្ញើតាមលោកទេទៀនដាក់ជាមួយលោកប៉ុន្តែពេលផ្ញើប៉ុនផ្ញើជាមួយទេវតាព្រះសំដែងហ្នឹងហើយសូត្រធម៌អត់ដឹងថាធម៌មានន័យអាម៉េចយ៉ាងកេញប្រែរាល់ថ្ងៃទេវាគាត់ថ្វានិវេតយងពពួកទេវៈហ្នឹងគេអ្នកនាំយើងផ្ញើទៅទេវតានេះជាប្លង់តុងគេនាំប៉ុនណាគេនាំប៉ុនហ្នឹងទៅឥឡូវហ្នឹងឧបាសកលោកឡុងគឹមហេងភរិយារបស់គាត់គឺញោមបងស្រីចនស្រីរួមនឹងបុត្រធីតាប្រុសស្រីទាំងភាសាទាំងបកើតបានលះទៅនៅអរញ្ញលុយកាក់ប្រាក់កាសនឹងពេលវេលារាប់ម៉ឺនដុល្លារលះធ្វើបុណ្យកុសលជូនស្វាមីជាទីស្រឡាញ់ជូនប៉ាជាទីស្រឡាញ់សុំប៉ាឈ្មោះកកឹមឡុងគឹមហេងបានទទួលនៅចំណែកបុណ្យចឹងទេវតាគេនាំទៅឥឡូវលោកនាមឡុងគឹមហេងសុំទទួលបុណ្យកុសលភរិយាកូនចៅបានផ្ញើបុណ្យមកហើយប៉ុន្តែបុណ្យនឹងសងព្រេងជួនដល់ជួនមិនដល់ទោះទេវតាគេនាំទៅប៉ុន្តែបើគាត់កើតក្នុងកន្លែងដែលមិនត្រូវទទួលបុណ្យបានបុណ្យនឹងអត់បានទេឧបមាតែគាត់កំពុងតែសោយសម្បត្តិទឹកទាំង10ឧបមាតែគាត់ស្លាប់ទៅកន្លែងល្អអញ្ចឹងកាលគាត់នៅរស់ធ្វើបុណ្យច្រើនចុតិបរិសន្ធិជីវ័នចិត្តតោងទៅនៅសេចក្តីល្អទៅកន្លែងល្អទៅកើតទេវៈអីក៏អត់ទទួលផលពីយើងទេព្រោះពពួកទេវៈគេសោយសម្បត្តិទឹកទាំង10ក្លិនកទឹកប្រភេទអនទឹកការពលត្រូវកទឹកទាំងអស់ឬក៏ទៅកើតកន្លែងមិនល្អក៏ទទួលផលកន្លែងខ្លះទទួលផលអត់បានទេកន្លែងមិនល្អដោយប្រែតកើតជាប្រែពពួកបេតវិស័យអីបងសំដែងតែបេតវិស័យទទួលបានតែ3ពួកឯងបរកតោបជីវកាប្រែតនៃជាមតនកប្រែតខុសពីបាសកវត្តប្រែតដូចអាប្រែតផ្សេងពួកពេលហ្នឹងអត់បានទេឃើញវាពិបាកអញ្ចឹងណាញោមអញ្ចឹងបាទអាត្មាថាកុំចាំដល់កូនគេធ្វើបុណ្យឲ្យប្រឹងខ្លួនឯងឲ្យហើយទៅណាយាយប៉ុន្តែប្រឹងហ្នឹងប្រឹងឲ្យមានបញ្ញាកុំមកដែងកូនគេផ្ញើលុយមក1លានលេងចូលអាចារ្យអស់តាំង1លានហើយមកអង្គុយស៊ីប្រហុកស៊ីអំបិលអាហ្នឹងអាយុខ្លីដោយសារធ្វើបុណ្យហ្នឹងទៀតមែនគេធ្វើអញ្ចឹងទេបើកូនគេផ្ញើឲ្យ1លានដកតែ50000ទុកធ្វើបុណ្យ95000ទុកខ្លួនឯងសម្រាប់ទិញថ្នាំពេទ្យប្រើប្រាស់អា50000ហ្នឹងបើអ្នកសុំទានមកដាក់500ទៅហើយបើលោកមកបិណ្ឌបាតដាក់500ទៅហើយដូចមកស្ដាប់ធម៌អញ្ចឹងនិយាយខ្លះខំចូលតាមគេឃើញគេចូល10000អញដកប៉ាវដាក់10000គេដែរប៉ា10000ហ្នឹងកូនតែទៅលក់ស្រូវបានមកល្អីឯងមកដាក់10000គេដែរអាគេនោះ10000កូនគេឲ្យមួយខែ10 20លានគេចាយមកអស់ផងកុំតាមគេ
បននឹងត្រូវមានបញ្ញាសំខាន់គឺសទ្ធាយើងដោះចេញពីបេះដូងហើយបើយើងចូល10000ណាយើងចេះដើរស្ដាយងាប់ហើយ10000អញលក់ស្រូវមិនតាន់បានស៊ីមលូម៉ាត់ផងអស់លេងអត់បានទេយីបននឹងបានដែរបើវាអត់បានច្រើនដល់ទៅជាតិមុខទៅដល់បានផលមកដើរតែស្ដាយទេញោមឃើញអ្នកខ្លះពេលមានហើយហូបអត់កើតទេដែលមានទេឧទាហរណ៍តែយាយខ្លះណាអ្នកអាធ្វើបនឲ្យស្ដាយនឹងដល់ពេលផលបានមកចាយអត់កើតទេឧទាហរណ៍យាយខ្លះមានលុយក្នុងកប៉ៅមកកកោកប៉ុន្តែយាយនឹងស្ដាយរហូតតដល់ផ្សារឃើញនំគ្រក់គេមាននាងនំគ្រក់ហ្នឹងមួយចានហ្មងមួយចាន5000យាយនឹកឃើញក្នុងចិត្ត5000បើអញទិញកូនត្រីស្លរួច3 4ពេលវិញអត់ហ៊ានស៊ីតែដល់មុខសួរឃើញនំបញ្ចុកគេលេទៅមាត់មាននាងនំបញ្ចុកមួយចានហ្មង3500 3500ដូចថ្លៃហ្នឹងអត់ស៊ីទៀតលេបអត់រួចទេហ្នឹងហើយដល់ពេលអាលុយចាយមិនរួចហើយហ្នឹងណាហ្នឹងកូនគេផ្ញើរបស់ពីស្រុកក្រៅមកស៊ីអត់កើតទៀតបាទស្រីបើនៅអូស្ត្រាលីនេះគេខំទិញអានំគេតំចេញថ្មីណាអានំគេឆ្ងាញ់មានជាតិបឺអីគេទិញដាក់មកប្រអប់មកដាក់យន្តហោះមកជិះមកដល់ស្រុកខ្មែរគេលើកយកមកជូនមកឲ្យនំហ្នឹងគេតំចេញឆ្ងាញ់ណាស់ម៉ែអូយមានជាតិបឺមានជាតិក្រែមអីប៉ៅណាម៉ែឯងហូបមានកម្លាំងម៉ែនេះទទួលឲ្យពោឲ្យញឹមដាក់កូនលើកមកជាព្រាដាក់ចូលមកស្ដោះចោលព្រីតហើយកូនគេថាមិនម៉ែនំហ្នឹងមិនឆ្ងាញ់អីខ្ញុំខំទិញតាំងពីអូស្ត្រាលីណាម៉ែអត់ទេកូនណានំកូនឆ្ងាញ់ណាស់ប៉ុន្តែម៉ែឈឺប្រហែលថ្ងៃមុនទៅពេទ្យហ្នឹងគេឲ្យតមផ្អែមទឹកនោមផ្អែមឥឡូវស៊ីមិនកើតទេកូនណាអានំដល់មាត់ស៊ីអត់កើតទៀតអាហ្នឹងគេហៅថាធ្វើបោះវាស្ដាយដល់ចឹងដល់ពេលបានផលមកលេបអត់រួចទេហ្នឹងចឹងកុំឲ្យយើងធ្វើបន់ឲ្យស្ដាយតែអាខ្លះកូនគេធ្វើមិនសិនជាឲ្យដេកសិនជាអត់កើតទៀតតមកអង្គុយបោះផ្លាត់ពីអ្នកយាយតាទៅក្រោមហ្នឹងណាឲ្យតែចូលមិនសិនជាក្អកហ្នឹងដេកពូគេដេកអត់កើតទេតោះដេកចនៀបបាទដេកកើតហ្នឹងហើយអញ្ចឹងណធ្វើបន់កុំឲ្យធ្វើបន់ស្ដាយធ្វើបន់ឲ្យកើតសេចក្តីជ្រះថ្លាចេញពីចិត្តកើតសេចក្តីជ្រះថ្លាចេញពីចិត្តទាំងអស់គ្នាចឹងណអាបនហ្នឹងមិនមែននៅលាក់លុយច្រើនទេគឺនៅនឹងហត្តយាគឺចិត្តយើងហ្នឹងវាមានសេចក្តីជ្រះថ្លាហើយនឹងមានការគោរពណាយាយអនុមោទនាបនហ្នឹងដល់យើងផ្ញើទៅបានគឺនៅត្រង់ស្វាមីបងហ្នឹងអនុមោទនាបត្តាមេតាបិតុបត្តាឬញាតិបត្តាហ្នឹងមានន័យថាអ្នកដែលស្លាប់ទៅជាញាតិរបស់យើងហ្នឹងជាប្តីក៏ដោយជាឪពុកក៏ដោយជាម្ដាយក៏ដោយគាត់ទទួលត្រេកអរផងហើយបើគាត់អត់ទទួលទេអាហ្នឹងបនហ្នឹងអត់បានទេផ្ញើមិនក៏មិនបានដែរប៉ុន្តែបនហ្នឹងអត់បាត់ទេវាត្រឡប់មកខ្លួនយើងអ្នកធ្វើនឹងវិញអញ្ចឹងបនសម្រាប់ផលដល់អ្នកស្លាប់មិនសម្រាប់គឺនៅលើយើងធ្វើឲ្យត្រូវអង្គតកណានុបទានហ្នឹងសង្ឃមហិសុបតតិតាទាយិកាហ្នឹងទិសេនៈមេតាបិតុបត្តាអ្នកដែលស្លាប់ហ្នឹងទទួលត្រេកអរដឹងលឺទៅបនកុសលនឹងចម្រើនកើតមានដល់បុគ្គលដែលយើងបំរុងនឹងធ្វើអនុមោទនា